សូមក្រាបថ្វាយបង្គំព្រះពុទ្ធព្រះធម៌និងព្រះសង្ឃសូមជម្រាបសួរដល់បងប្អូនជនរួមភាសាថ្ងៃនេះគឺជាការផ្សាយអំពីសំណួរចម្លើយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារី23តុលា1991ចាសនៅក្នុងការផ្សាយថ្ងៃនេះគឺបើពួកយើងនៅតែបន្តចាគឺវេទិកាសំណួរចម្លើយតេតិននឹងរឿងនយោបាយជាតិតេតិននឹងរឿងសេដ្ឋកិច្ចវប្បធម៌សង្គមធម៌ចាគឺបងប្អូនឆ្ងល់សំណួរណាអាចសរសេរសំណួរនឹងដាក់មកក្នុងការផ្សាយអឺបងកំយ៉នទេប្រតិពីចាហើយពួកយើងមានពេល2ម៉ោងក្នុងការជជែកជាមួយគ្នាអឺដែលបងប្អូនក៏អាចទេចូលនៅក្នុងការផ្សាយនឹងបានដែរដោយបងប្អូនគាត់តែដាក់លេខទូរស័ព្ទមកហើយពួកយើងនឹងជាអ្នកតាក់ទងទៅបងប្អូនហើយមួយទៀតបងប្អូនអាចផ្ញើជាសំឡេងដើម្បីពួកយើងបានស្ដាប់ហើយឃើញជាសំណួរចាអញ្ចឹងមុននឹងបងប្អូនមុននឹងពួកខ្ញុំឆ្លើយសំណួរបងប្អូនហើយបងប្អូនសូមសរសេរមកបណ្ដើបណ្ដើខ្ញុំសូមធ្វើការបញ្ជាក់ថាសកម្មភាពរបស់ពួកយើងនៅក្នុងខែមិថុនានេះគឺពួកយើងមានជាកម្មវិធីដែលបងប្អូនអាចចូលរួមបាននៅក្នុងថ្ងៃ9ខែមិថុនាគឺជាកម្មវិធីនៅវត្តខ្មែរក្រោមនៃក្រុងភ្នំពេញគឺវត្តសាមគ្គីរៀងស្័យអញ្ចឹងបងប្អូនអាចចូលរួមបានពួកយើងនឹងពួកយើងនឹងទៅចូលរួមដែរគឺមកព្រឹកថ្ងៃស្អែកណាបងប្អូនពីម៉ោង8រហូតដល់ម៉ោង11កន្លះនៅវត្តសាមគ្គីរៀងស្័យគឺវត្តខ្មែរក្រោមនៅក្រោយផ្សារស្ទឹងមានជ័យថ្មីចំណោះជ្រូកបងប្អូនដែលមិនអាចចូលរួមបានបងប្អូនក៏អាចធ្វើការបញ្ជាក់ដោយបងប្អូនអាចចូលរួមជាបច្ច័យ4ដែរដើម្បីឲ្យពួកយើងបានដើម្បីពួកខ្ញុំបានដឹងដែរអញ្ចឹងសម្រាប់ដែលបងប្អូនចង់ចូលរួមជាបច្ច័យ4នេះគឺជា QR code ដែលបងប្អូនអាចទាក់ទងទៅដោយផ្ទាល់ព្រោះពួកយើងបែងចែកតួនាទីគ្នាធ្វើចា៎ហើយមានលេខទូរស័ព្ទនៅទីនេះទៀតមានន័យថាការដែលពួកយើងចង់ជួយជាតិគឺពួកយើងនឹងជួយតាមលទ្ធភាពនិងតាមសមត្ថភាពដែលពួកយើងមានអញ្ចឹងពួកយើងមានលេខទូរស័ព្ទទាំងនេះហើយសូមបញ្ជាក់ដែរថាលេខទូរស័ព្ទទាំងនេះគឺសម្រាប់ទាំងការជួយដល់វត្តខ្មែរក្រោមនៅភ្នំពេញឬក៏ជួយទៅដល់ខ្មែរក្រោមនៅខ្មែរក្រោមវត្តខ្មែរក្រោមនៅខ្មែរក្រោមនិងជួយរឿងជនភៀសខ្លួននៅស្រុកថៃបងប្អូនអាចតាក់ទងមកលេខទាំង4ខ្សែនេះនិង QR code ដែលបានដាក់នេះដាក់នឹងចាអញ្ចឹងនឹងគឺជាចំណុចទី1ថាខែមិថុនានេះពួកយើងមានកម្មវិធីជួបជុំនៅវត្តខ្មែរក្រោមគឺវត្តសាមគ្គីរៀងស្័យនៅខ្មែរនៅទីក្រុងភ្នំពេញទី2គឺពួកយើងនៅមានការរៀនកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីដែលនៅកោះធំគឺនៅខេត្តកណ្ដាលពួកយើងរៀនថ្ងៃ23ថ្ងៃចំថ្ងៃអាទិត្យក្រោយមួយទៀត
នៃខែមិថុនានេះយើងពួកយើងរៀនមួយថ្ងៃចាំអញ្ជើញបងប្អូនអាចទៅចូលរួមជាមួយគ្នាបានមិនឆ្ងាយទេពីទីក្រុងភ្នំពេញទៅទី3គឺជាកម្មវិធីដែលតេតិននឹងវគ្គបណ្ដុះបណ្ដាលកិច្ចព្រមព្រៀងដែលពួកយើងធ្វើចំនួន2ថ្ងៃគឺរៀងរាល់3ខែម្ដងពួកយើងតែងតែរៀបចំនៅបាត់ដំបងដោយជ្រើសរើសយកតំបន់ខុសៗគ្នាអញ្ចឹងលើកនេះគឺពួកយើងជ្រើសរើសភ្នំបាណន់គឺវត្តបាសែតជាវត្តថ្មីមួយដែលពួកយើងនឹងទៅទីនឹងក្នុងការរៀបចំវគ្គបណ្ដុះបណ្ដាលហើយក៏ស្នាក់នៅទីនឹងពួកយើងធ្វើអាហារតាមទីជុំគ្នាបងប្អូនអាចអញ្ជើញចូលរួមបាន2ថ្ងៃគឺថ្ងៃ29ហើយនិងថ្ងៃ30ខែមិថុនាហើយសម្រាប់កម្មវិធីមួយទៀតដែលចង់បញ្ជាក់ទៅបងប្អូនថាដើម្បីឲ្យវាសល់ពេលហើយបងប្អូនអាចធ្វើបានគឺពួកយើងរៀបចំទៅក្មេក្រោមនៅខែ9គឺខែកញ្ញាអញ្ចឹងបងប្អូនណាដែលមានបំណងចង់ទៅចូលរួមធ្វើលេខអាចបានសន្សំលុយធ្វើលិខិតឆ្លងដែនធ្វើលិខិតឆ្លងដែននឹងរយៈពេល1ខែចាអាចចូលរួមជាមួយគ្នាបានពួកយើងចង់ទៅដោយស្របច្បាប់ដូចនេះគឺត្រូវការលិខិតឆ្លងដែនត្រូវការពួកយើងប្រកាន់ខ្ជាប់នៅសិលសមាធិបញ្ញានិងពួកយើងចង់ទៅដាក់បិណ្ឌណាបើជួនចង់ហើយខ្ញុំរំលឹកជូនឲ្យបងសរ៉ាន់នេះជាវិទ្យការសំណួរចម្លើយណាតែសុភិនតែឃើញរឿងខ្មែរក្រោមហើយខ្ញុំបញ្ជូនរឿងខ្មែរក្រោមនៅអស់មកចលាស់វាទៅបងប្អូនដែលចង់ការពារខ្មែរក្រោមបងប្អូនអាចធ្វើចាប់ពីខ្លួនឯងទៅណានៅមានដៃគឹមបងសរ៉ាន់ដំបូងឡើយគឺពួកយើងត្រូវស្គាល់ខ្មែរក្រោមបើចង់ស្គាល់ខ្មែរក្រោមមិនមែនដេកយល់សប្តិទេបងប្អូនជួយចិញ្ចឹមមន់បើអ្នកអត់កាន់សិលជួយចិញ្ចឹមមន់បើអ្នកដប់ទៅមេឈ្មោះ1 2ទៅមួយឆ្នាំក្រោយអាចលក់មេអាចលក់កូនបានធ្វើប៉ាសពតប៉ាសពតពួកយើងទៅធ្វើ100ដុល្លារក្នុងប៉ាសពតមួយធ្វើរយៈពេល15ថ្ងៃវា40ម៉ឺនវាថ្លៃប៉ុន្តែដើម្បីខ្មែរក្រមទៅមិនទៅហើយបើបានធ្វើប៉ាសពតហ្នឹងវាអស់40ម៉ឺនមែនប៉ុន្តែអាចឡើងខ្មែរក្រមផងឡើងទៅខ្មែរលើបានទៀត10ឆ្នាំអាយុវា10ឆ្នាំបងប្អូនចុះឡើង10ឆ្នាំបាន10ឆ្នាំចាត់ទុកថាចំណាយមួយឆ្នាំអស់ប្រហែលមួយឆ្នាំអស់50000ទៅវាមួយឆ្នាំ50000មួយឆ្នាំ50000មួយឆ្នាំ50000ទៅចុះមួយឆ្នាំ50000បាន8ឆ្នាំទេអញ្ចឹងបងប្អូនជួយធ្វើ passport មួយទៅអស់ហើយ40000ជាងក្នុងមួយឆ្នាំ40000រៀលណាហើយបានទៅចុះខ្មែរក្រមខ្មែរលើហើយពួកខ្ញុំនឹងបង្កើតជាកម្មវិធីចុះឡើងមិនឈប់កាលណាបងប្អូនចង់ជួយខ្មែរក្រមត្រូវស្គាល់ខ្មែរក្រមទៅមិនទៅឬមិនទៅណាមីនដុតអឿមណាមីនដុតជឿនក្មួយអូនរចនាក្មួយទៅឬក៏មិនទៅបើក្មួយទៅអត់កាន់បើកាន់សិល5ដាំបន្លែវិញដាំដាំរសក់តាមតឡាចដាំរនងបងប្អូននៅតាមជនបទនេះអ្នកភ្នំពេញលក់អីលក់ទៅលក់របស់របរតិចតួចទៅសំសំទៅ40ម៉ឺនធ្វើប៉ាសពតធ្វើលិខិតឆ្លងដែនបានអត់មានធ្វើអស់វីសាទេនេះគឺរឿងទី1បើចង់ជួយខ្មែរក្រមទៅស្គាល់ខ្មែរក្រមហើយពេលដែលបងប្អូនទៅដល់ខ្មែរក្រមនឹងស្គាល់បងប្អូនស្គាល់ខ្មែរក្រមខ្មែរជាប់ខ្មែរយោមយោខ្មែរក្រមស្គាល់ខ្មែរកដាខ្មែរកដាស្គាល់ខ្មែរលើខ្មែរលើស្គាល់ខ្មែរកដាខ្មែរក្រោមលើកណ្ដាស្គាល់គ្នាយកមិនយកខ្មែរជាប់ខ្មែរតាមរយៈលិខិតឆ្លងដែនប្រើ
ណណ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 អូនហុងលី2មកចង់ជួយខ្មែរក្រមមែនកុំចេះថាថារមាត់ចង់តែចង់អត់ធ្វើមើអាគិតនោះចិត្តនិយាយវាចាចិត្តវាចាកាយធ្វើកាយវាចាចិត្តដើរទន្ទឹមគ្នាដូចជាខ្សែពួរដែលមាន3ហើយព័ទ្ធគ្នាអញ្ចឹងកាយវាចាចិត្តនៅតម្កល់លើរឿងអ្វីมันងាយគេកាត់ផ្ដាច់มันងាយគេអូរេណាយោដអូអារកោះអូរទេសភ្លើងអូឲ្យបានឲ្យតែខ្សែពួរវាអាស្អីលើធ្វើពីអីវាធ្វើពីដែកវាធ្វើអំពីអំពីលោហៈធាតុណាដែលមុំនោះមកវាតែម្នាក់ឯងវាអាចដាច់ប្រើ3មិនងាយទៅណាទេបើទៅយើងធ្វើមួយ2ចង់ជួយខ្មែរកម្ពុជាក្រុមបងប្អូនណានិយាយភាសាខ្មែរកុំឲ្យឈ្លោះនឹងសំដីសរសេរអត្ថបទជាភាសាខ្មែរកុំឈ្លោះនឹងអក្សរបងឈូណានគិតក៏គិតខ្មែរនិយាយយល់សពក៏យល់សពជាភាសាខ្មែរណោះបងឡៃម៉ាប់កុំឈ្លោះនឹងសំដីជន់រួមភាសាអ្នកខ្លះមើងងាយពាក្យរបស់ពួកខ្ញុំជន់រួមភាសាគុំមិនជារឿងរបស់ខ្ញុំដែលត្រូវពន្យល់អ្នកដែលអ្នកមើងងាយទេពួកអ្នកជាអ្នកមនុស្សមនុស្សមើងងាយមនុស្សអ្នកគាត់តែមានសលធម៌មានសុជីវធម៌តិចពាក្យរបស់ខ្ញុំអ្នកមិនប្រកាន់ទេតែមួយអ្នកមិនជួយអ្នកសួរហេតុអ្វីជន់រួមភាសាព្រោះជន់រួមភាសានេះយើងស្ដាប់ឬសូខ្មែរកម្ពុជាក្រោមនិយាយរំដើនប្រមាថគ្នាថាយួនបាត់ទៅហើយខ្មែរក្រមនៅយួនយួនអត់ទទួលស្គាល់ថាថាយួនឯណាធ្វើបាបធ្វើទុកបុកម្នេញមិនឈប់មិនឈរអត់ឲ្យរៀនភាសាខ្មែរទៀតហ៎បង្ខិតបង្ខំប្រសង់ខ្មែរវត្តអារាមខ្មែរទៀតវាមិនទាំងអស់នេះយួនមានល្អមានអាក្រក់បងប្អូនវាមិនយួនអាក្រក់ទាំងអស់គ្នាទេដូចជាខ្មែរមានល្អមានអាក្រក់អញ្ចឹងប្រាយួនរីរកគ្រប់មធ្យោបាយមិនឲ្យខ្មែររៀនភាសាខ្មែរទេមកសាប្រហើយរៀនមួយម៉ោងឯអ្នកដែលអាចចេះអក្សរខ្មែរបានដល់ចូលរៀនវត្តខ្មែរនៅក្នុងកម្ពុជាក្រមនោះប្រជាពលរដ្ឋខ្មែរប្រហែលជា7 10លានឯណោះនេះអញ្ចឹងពេលដែលយើងយកភាសាខ្មែរមកដាក់ក្នុងខ្លួនខ្មែរក្រោមក៏និយាយខ្មែរយើងទៅនិយាយខ្មែរជាមួយខ្មែរក្រោមខ្មែរក្រោមនិយាយភាសាខ្មែរជាមួយខ្មែរកដាលខ្មែរលើខ្មែរលើខ្មែរក្រោមខ្មែរកដាលនិយាយភាសាខ្មែរជនភៀសខ្លួនអតីតជនភៀសខ្លួននិយាយភាសាខ្មែរជនជាតិតាមជនជាតិពេទ្យដែលកើតនៅស្រុកខ្មែរក៏និយាយភាសាខ្មែរយ៉ាល្អទេខ្មែរជាប់ខ្មែរធ្វើបានទេប៉ុណ្ណឹងដើម្បីជួយកម្ពុជាក្រោមបាន3ចង់ជួយកម្ពុជាក្រោម3ខ្មែរក្រមត្រូវរៀនច្បាប់យួនខ្មែរកដាលត្រូវរៀនច្បាប់ខ្មែរខ្មែរក្រៅខ្មែរកដាលរៀនច្បាប់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសដែលជាច្បាប់អន្តរជាតិរួមគ្នានៅផ្ទះរៀងខ្លួនខ្មែរក្រមក៏រៀនច្បាប់យួនទៅដើម្បីធ្វើការងារជាមួយយួនឧទាហរណ៍ណាខ្មែរក្រមដែលចេះច្បាប់ចរាចរណ៍យួនស្រាប់តែអរដ្ឋាភិបាលមន្ត្រីរដ្ឋាភិបាលយួនមិនដឹងថាអ្នកគឺជាខ្មែរក្រមដែលសកម្មដែលស្រឡាញ់ជាតិមាតុភូមិអត់តែតិចយួនរកលេសចាប់យើងចាប់ម៉ូតូយើងថាអីចឹងបងប្អូនកាន់ឯកសារច្បាប់ទៅជាមួយព្រោះយើងដឹងច្បាប់ពេលដែលប៉ូលីសពេលតែប៉ូលីសយួនចាប់តាមកាក់បងប្អូននៅក្នុងស្រុកយួនគឺពលរដ្ឋមានសិទ្ធិប្តឹងមន្ត្រីយួននៅស្រុកយួនណាហើយមន្ត្រីយួនគ្មានសិទ្ធិថតពលរដ្ឋទេលើកលែងតែមានការសុំអនុញ្ញាតឲ្យពលរដ្ឋព្រមច្បាប់យួនណាដល់ទៅពេលពលរដ្ឋក្រៃក្រមគេដូចជាពលរដ្ឋយួនដែរគឺមានសិទ្ធិថតមន្ត្រីរបស់ខ្លួនឃើញទេឃើញទេឃើញទេអីកែខ្មែរនៅខ្មែរកដាលដូចគ្នាខ្មែរកដាលណាចេះច្បាប់ខ្មែរមើលខ្មែរកដាលណាចេះច្បាប់ខ្មែរជួបជាមួយមន្ត្រីភូមិដែលទុច្ចរិតមើលខ្មែរកដាលណាដែលចេះច្បាប់ខ្មែរហើយជួបជាមួយមន្ត្រីឃុំសង្កាត់ដែលទុច្ចរិតមើលខ
ខ្មែរកដាលណាដែលចេះច្បាប់ខ្មែរជួបជាមួយមន្ត្រីរាជការទាំងមន្ត្រីតុលាការទាំងមន្ត្រីចៅក្រមការអង្គជាទាំងមន្ត្រីរដ្ឋសភាប្រធានសាកខ្ពស់រដ្ឋខ្មែរដែលចេះច្បាប់មើលអាចោលលួចជាតិខ្មែរលួចឲ្យបរទេសពួកបិសាចក្អីបិសាចបាក់ពួកមន្ត្រីដែលអាក្រក់ជួរជាតិពួកគេមិនអាចធ្វើបាបមិនងាយធ្វើបាបពិបាកធ្វើបាបតែបែរទៅជាមន្ត្រីល្អរបស់ខ្មែរនោះមន្ត្រីស្នាជារបស់ខ្មែរគាត់ឈរជ្រូងឥឡូវហ្នឹងឃើញទេអញ្ចឹងខ្មែរក្រៅខ្មែរកដាលរៀនច្បាប់ខ្មែរក្រៅក៏រៀនច្បាប់ខ្លួនខ្មែរកដាលក៏រៀនច្បាប់ខ្មែរហើយពួកយើងពពោះគ្នារៀនច្បាប់អន្តរជាតិនេះគឺជាវិធីសាស្ត្រជាប់ខ្មែរនៅខ្មែរទី3 1តលីងណាលិខិតឆ្លងដែនមួយទៅ2ភាសាហាកុំឈ្លោះនឹងសម្ដីកុំឈ្លោះនឹងអសរអត្តបទកុំឈ្លោះនឹងនៃការបាក់កុំឈ្លោះនឹងនៃការបរទេសខូចភាសាយើងភាសាដូនតាយើងការពារភាសាមិនបានផងចង់ការពារជាតិមិនអញ្ចឹងបណ្ដៃកាលណាដែលយើងអត់ប្រកាន់នឹងពាក្យសម្ដីយើងអត់ឈ្លោះនឹងសម្ដីវាធ្វើឲ្យខ្មែរគ្រប់កន្លែងនៅលើពិភពលោកអត់មានសរសេរអត្ថបទអញ្ញាអញ្ញៃពេញ Facebook នេះណា TikTok ខ្លួនណា YouTube ខ្លួនណា Google ខ្លួនណា Wikipedia ណាហេហេនេះបងសុគងកម្ពុជាតទៅពេលយើងរៀនច្បាប់ទៀតខ្មែរក្រោមរៀនច្បាប់ខ្លួនខ្មែរកណ្ដាលរៀនច្បាប់ខ្មែរទៅពេលអញ្ចឹងមន្ត្រីល្អនឹងនៅខាងយើងមន្ត្រីអាក្រក់មិនអាចងាយនឹងធ្វើបាបយើងវាជាឱកាសពិសេសដែលធ្វើឲ្យខ្មែរភ្ជាប់ខ្មែរបានពេលដែលខ្មែរកដាលទៅលេងនៅស្រុកយួនចេះច្បាប់យួនមកដល់ពេលខ្មែរក្រមចេះច្បាប់យួនពេលដែលខ្មែរកដាលទៅលេងស្រុកយួនយួនរដ្ឋមន្ត្រីយួនអាចចង់ធ្វើបាបគឺខ្មែរក្រមចេះទៅវិធីសាស្ត្រអស់ស្រ័យទាំងអស់ហ្នឹងឃើញណាល្អទេបាទហើយយួននេះណាកំពុងតែប្រតិបត្តិការរឿងអំពើពុករលួយអញ្ចឹងក៏មានមន្ត្រីណាធ្វើអំពើណាមួយប្រឆាំងទៅនឹងពលរដ្ឋរបស់ខ្លួនមន្ត្រីនោះនឹងត្រូវបានដកតំណែងទៀតឃើញណាអីរដ្ឋាភិបាលខ្មែរក៏អញ្ចឹងដែរកំពុងតែប្រឆាំងអំពើពុករលួយអញ្ចឹងបងប្អូនណាឲ្យតែចាប់កំពុងថាមន្ត្រីនឹងពុតជាពុករលួយយកកាក់ឬក៏និយាយពាក្យដើម្បីយកលុយពីបងប្អូនថតឲ្យជាប់គុកច្បាស់ហើយគុកច្បាស់ហើយគុកច្បាស់ហើយមន្ត្រីទាំងអស់នេះជុកគុកច្បាស់ហើយកុំភ្លេចណារដ្ឋាភិបាលខ្មែរបើសិនបើមិនបង្ការកុំឲ្យមានអំពើពុករលួយបងប្អូនសាកលុយមើលសិនទៅសាកសិនមើលរូបផតាំងសាកតែបានហើយចាប់ដើមយកតែប្រឹងមើលអ្នកទាំងអស់គ្នាប្រយ័ត្នកែងបោកគេគេថាខ្ញុំដឹងអីប្រយ័ត្នគេដឹងវិញអាហ្នឹងកែងបោកហើយបើអត់ហ៊ានច្បាស់ផងណោះទាំង3ចង់ភ្ជាប់ខ្មែរក្រងខ្មែរដើរខ្មែរលើភ្ជាប់ខ្មែរលើពិភពលោក4ចង់ភ្ជាប់ខ្មែរនឹងខ្មែរហីជាមិនថាខ្មែរក្រងជាមួយនឹងខ្មែរកដាលចង់ភ្ជាប់ខ្មែរកដាលខ្មែរក្រងហីវាមានគ្រឹះទី4បងសូសគឺការភ្ជាប់បែបសេដ្ឋកិច្ចពាណិជ្ជកម្មមុននឹងក្រៅអាស៊ាននឹងបើកចំហជើងមេឃព្រោះអាស៊ានមានសសរស្ដំដែលត្រូវធ្វើសមាហរណកម្មព្រំដែនយើងបើកឡានចេញចូលទូទាំងប្រទេស11ប្រទេសនៅក្នុងតំបន់អាស៊ីអាគ្នេយ៍នេះយើងបើកម៉ូតូចេញចូលអញ្ចឹងពេលដែលយួនអាចចេញចូលមកស្រុកខ្មែរបានខ្មែរក្រមក៏ហូរមកដែរពេលដែលខ្មែរអាចហូរទៅស្រុកយួនបាននោះខ្មែរកដាក៏ទៅលេងខ្មែរក្រមបានដែរវាជាឱកាសដែលយើងអាចឡើងទៅខ្មែរលើមកខ្មែរក្រមវិញបានដូចគ្នាអាស៊ាននេះសមាហរណកម្មពេលណាខ្មែរក្រមខ្មែរកដាខ្មែរលើរលីចូលគ្នាពេលហ្នឹងដូចតែអឺរ៉ុបកាលដែលយើងទៅអឺរ៉ុបនោះទៅបេសិកគ្មាននរណាធ្វើមិនប៉ាសពតអីគ្រាន់តែពួកខ្ញុំធ្វើវីសាទៅតែប្រយ៉ាងហ្នឹងតែពេលយើងទៅស្វីសក៏គេអត់មានប៉ាសពតតែពេលយើងទៅបេសិកក៏គេអត់ប៉ាសពតយើងទៅហូឡង់យើងទៅហ្វាំងឡង់យើងទៅអាឡឺម៉ង់យើងទៅប្រទេសណាក្នុងរបស់អឺរ៉ុបហ្នឹងអត់មានត្រូវធ្វើវីសាទេដើរតាមចិត្តបានឃើញទេអញ្ចឹងមុនក្រោយពួកសាសយើងគង់នឹងคลายទៅជាពួកសាសដែលរួមរងគ្នាប៉ុន្តែបើយើងនឹងអង្គុយទាំងរងចាំតែចាំបើយើងធ្វើបានឥឡូវនេះខ្មែរក្រមបរុស៊ីទៅខ្មែរមក
ខ្មែរក្រោមទៅរកស៊ីស្រុកខ្មែរក្រោមបានតើទៅវិញទៅមកទៅចាប់ដើមដោះដូរទំនិញគ្នាតែតិចទៅខ្មែរក្រោមបញ្ជូនគ្រាប់ពូជមួយចំនួនឲ្យខ្មែរក្រោមដើរមកខ្មែរក្រោមបញ្ជូននៅដំទំនិញមួយចំនួនឲ្យទៅខ្មែរក្រោមប៉ុន្តែខ្មែរក្រោមមានអ្នករកស៊ីច្រើនតើអីយើងធ្វើជាអ្នករកស៊ីមិនមែនធ្វើជាអ្នកនយោបាយកែលួឲ្យយួរនឹងធ្វើបាបស្អីយើងរកស៊ីធម្មតានឹងឯងតែរកស៊ីចូលជ្រៅជ្រៅដល់ខ្មែរក្រោមទៅកុំរកស៊ីនៅគៀនគៀនតាមព្រំដែនមកព្រោះយួនប្រកបខ្មែរក្រោមនៅណោះជិត50គីឡូ20 20 30គីឡូចេញពីព្រំដែនទៅព្រោះយួនបោះឆ្នោតខ្មែរស្គាល់គ្នាអីខ្មែរខ្មែរដូចជាទឹកលឺស្លឹកឈូកអញ្ចឹងឧទាហរណ៍ខ្មែរកដានេះដល់នៅតាមព្រំដែនមានលឺសូសឹងនិយាយខ្មែរនិយាយយួនវ៉ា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 គាត់ណាចូលដល់10 20 30គីឡូចូលក្នុងចាក់ចម្រៀងសិនស៊ីសពុតបើចាក់ចម្រៀងរស់សេរីសោធារស់រស់សេរីសោធាហើយដល់ពេលហើយនៅផ្សារនៅក្នុងខ្មែរក្រមចូលផ្សារមកឃើញពាក់ដួនមែនប៉ុន្តែដួននិយាយខ្មែរអូតែជាក់ចិត្តណាស់ស្រេបហ្មងនេះគឺចូលសម្លេងខ្មែរនៅពេញស្រុកយួនយើងឡើងទៅលើគឺយ៉ាងណាសៀមមិនអនុញ្ញាតឲ្យខ្មែរលើនៅជាប់ខ្មែរកដាលឯណាអូខ្លាចខ្មែររោគនាមដូចទឹកលើស្រុកឈូកអញ្ចឹងបន្ទាប់ពីយើងចូលជ្រុងបន្តិចចូលឈុនបុរីចូលបុរីរាមចូលស្រះកៅចូលរាយកចូលជ្រុងតិចចូលសរុនចូលអីទៅដល់និយាយទោះបីជាគាត់និយាយលេខថៃច្រាក់ប្រព័ន្ធនៅស្រុកនោះប៉ុន្តែតាមអ្វីដែលពួកយើងបានដឹងពួកយើងទៅដល់ហើយគឺនៅផ្ទះគាត់និយាយតែខ្មែរទេនៅក្រៅគាត់និយាយសៀមមែនប៉ុន្តែនៅក្នុងផ្ទះគាត់និយាយតែខ្មែរទេទៅពីបានទៅជួបលោកយាយអាយុ104ឆ្នាំតែបងតែបងកៃណាបងកៃនឹងគឺជាខ្មែរសរុនហ្នឹងហើយគាត់ណាកូនចៅរបស់លោកយាយហ្នឹងគឺប្រហែលជាមកស្រុកមែនទេចង់មកស្រុកសរុននោះស្រុកណាមិនមែនខេត្តសរុនណាខេត្តសរុនខេត្តធំរបៀបស្រុកនោះគឺស្រុកមួយរបស់សរុនហ្នឹងពួកគាត់សួរទៅចុះបើគាត់អាយុ100ជាងគាត់មានដល់ចៅលាទៅហើយនឹងចៅលួតទៅហើយហ្នឹងបងកៃកូនបងកៃចៅបងកៃចៅទួតបងកៃយកមកត្រូវជាចៅលួតរបស់លោកយាយបាត់ទៅហើយហ្នឹងណាបងប្អូនអីសរុននេះគេមានសាលារៀនវិទ្យាល័យខ្មែរទៅហើយណាដូច្នេះហើយចុះខ្មែរជនភៀសខ្លួនជនដែលអនុជនភៀសខ្លួននៅប្រាំងនៅកាណាដានៅអូស្ត្រាលីនៅអាមេរិកនៅអីនោះនៅហ្វាំងឡង់នៅហូឡង់នៅបេសិកនៅអីនោះក៏គូក៏ដែរនោះនៅជប៉ុននៅអីនោះហាបងប្អូនតោះជាប់ខ្មែរនៅខ្មែរគឺយើងប្រឹងប្រែងបង្កើតទំនាក់ទំនងពាណិជ្ជកម្មមានវិធីសាស្ត្រជួយខ្មែរក្រុមមួយទៀតគឺទី5ជំរុញកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសអនុវត្តពេលណាខ្មែរក្រុមនោះរុករស់រវើកពេលហ្នឹងមិនមែនខ្មែរក្រុមនៅស្អាតទេរស់ប៉ុន្តែមិនរវើកក៏ប៉ុន្តែពេលកិច្ចព្រមព្រៀងប៉ារីសអនុវត្តខ្មែរឯករាជ្យខ្មែរកដាលនេះមានសន្តិសុខសន្តិភាពពិតប្រាកដខ្មែរកដាលនេះមាននីតិរដ្ឋប្រជាធិបតេយ្យដូច្នេះរដ្ឋាភិបាលខ្មែរនឹងការពារខ្មែរក្រុមស្វ័យប្រវត្តិខ្មែរក្រុមអាចចូលមកបោះឆ្នោតឬមានដឹកនាំជាមួយខ្មែរបានទៀតអតីតជនភៀសខ្លួនមានសិទ្ធិមកបោះឆ្នោតកូននឹងចៅជនភៀសខ្លួនមានសិទ្ធិមកចូលរួមបោះឆ្នោតឈរឈ្មោះឲ្យគេបោះឆ្នោតបានទៀតកិច្ចព្រមព្រៀងប៉ារីសនឹងខ្លាំងអញ្ចឹងតោះខ្ញុំជូន5ប៉ុណ្ណឹងព្រោះសុភីបានរលឹកដល់ខ្មែរកម្ពុជាក្រោមហើយស្អែកនេះពួកយើងនៅទៅវត្តពេលសាមគ្គីរាំងសេងហើយតាមដឹងគឺបងប្អូនណាអ្នកប្រិយវិញស្វាយរៀងត្បូងឃ្មុំមកហើយរត់រត់អ្នកគ្រីអត់បានដឹងថ្មមកទេអ្នកកំពុងចាមអ្នកកំពុងស្ពឺអ្នកកពតបានមកអត់មកដឹងទេអ្នកកំពុងសោមចេញមកយកស្អែកពេលព្រលឹមម៉ោង3អ្នកកំពុងឆ្នាំងអ្នកពូសាត់អត់ដឹងទេប៉ុន្តែអ្នកបាត់ដំបងអ្នកបន្ទាយមានជ័យអ្នកសៀមរាបអ្នកកំពុងធំមកហើយអ្នកណាទៀតអ្នកកណ្ដាលនេះអ្នកកណ្ដាលទៅថាមកអ្នកកណ្ដាលមកអត់នេះចុះណាគេអ្នកកណ្ដាលមែនអ្នកកណ្ដាលដែរជួបពូម៉ៅនៅណា
អូតអត់អត់ឯងអត់ឯងហូរមើលមុខសិនអត់មកអត់មកទៅដល់ចាស់ជួបពុកម៉ែយប់ហ្នឹងបណ្ដោយជួបពុកម៉ែមានថាមកតែមនុស្សទេមកទាំងជ្រូកទៀតតាមខ្ញុំគិតណាមកទាំងជ្រូកណាបងខ្ញុំសុជាអត់មកទៅដល់ផ្លូវជាតិលេខ8ភ្លាមទៅរកឲ្យឃើញមើលអ្នកផ្លូវជាតិលេខ8ហ្នឹងទៅណាអស់អ្នកវិញសួរអ្នកកដាហ្នឹងណាហើយអ្នកកំពុងស្ពឺនឹងបងផាន់បាទយ៉ាងបងផាន់មិនសូវឃើញទៅទេបងផាន់ទៅណាទេរកបងផាន់សិនហើយអ្នកតាខ្មៅនោះបងបងរឹតនោះណាពីអ្នកប្រៃពុននោះពីអ្នកប្រៃពុននឹងបងរឹតបងសាវិតនឹងបងណារឹតពីអ្នកប្រៃពុនទៅណាមិនឃើញហើយអ្នកឧដងអ្នកសំណាងអ្នកអីនោះជួយនោះណាមកនេះខ្លាហានទៅសេះអសកជំនួសអាណាក្មួយអូនរចនាដើម្បីជាតិនិយាយច្បាប់ជាតិគ្មាននរណាចាប់នោះទេអើបើក្លាហានដើម្បីជាតិនិយាយរឿងច្បាប់ជាតិណាក្មួយយល់ត្រូវក៏ចំគេក៏យល់អញ្ចឹងដែរពួកយើងយល់អញ្ចឹងដែរហើយបើក្មួយយល់អញ្ចឹងវាជារឿងគំនិតរបស់យើងយើងប្រោគ្នាថាអញ្ចឹងទៅចោះតតអមិញមិញគឺពួកយើងស្អែកនឹងម៉ោង8ដល់ម៉ោង11កន្លះតាមដឹងថាមានព្រះមហាក្សត្រយាងមកប៉ុន្តែខ្ញុំមិនច្បាស់ទេប៉ុន្តែព្រះអង្គដែលបានយកជូនដំណឹងខ្ញុំកាលពីពីសប្តាហ៍មុនព្រះអង្គថាព្រះអង្គបានយាងព្រះមហាក្សត្រឲ្យនិមន្តមកដែរឲ្យយាងមកដែរប៉ុន្តែពួកខ្ញុំទៅនេះគឺអត់បានបារម្ភថាមានព្រះមហាក្សត្រឬអត់ទេពួកយើងទៅលើកនេះគឺជាលើកដំបូងរបស់ពួកយើងតាំងពីយើងចាប់ដើរច្បាប់អស់2490ថ្ងៃហើយថ្ងៃនេះ2491ថ្ងៃហើយគឺលើកទី1ដែលពួកយើងចូលកម្មវិធី4មិថុនាហើយតែមូលហេតុដែលពួកខ្ញុំមិនដែរចូលរួម4មិថុនាពីព្រោះពួកខ្ញុំមិនគ្រប់គ្រងថា4មិថុនាគឺជាថ្ងៃដែលខ្មែរក្រោមបាត់ទេអត់ជឿថាអញ្ចឹងទេពួកយើងបានជឿទៅលើច្បាប់អន្តរជាតិថាកម្ពុជាក្រោមអត់ទាន់បាត់អញ្ចឹងបើកម្ពុជាក្រោមអត់ទាន់បាត់អ្នកមកបំផុសបំផុលបំផើមថាកម្ពុជាក្រោមបាត់ខ្ញុំអត់ជឿខ្ញុំនិយាយឧទាហរណ៍5យ៉ាងដែលខ្មែរកម្ពុជាក្រោមអត់បាត់សោះអត់បាត់សូម្បីតែមួយដង្ហើមណាក៏ដោយបងប្អូន1ពួកយើងបានទៅផ្ទាល់ហ្មងទៅជួបខ្មែរក្រោមទៅដេកផ្ទះខ្មែរក្រោមទៅវត្តខ្មែរក្រោមទៅដើរទាំងអស់ឲ្យបងប្អូនមើលវីដេអូនេះខ្ញុំទៅ share ថ្ងៃមិញមិនសិនមិញខ្ញុំ share ព្រឹត្តិការណ៍ដែលពួកយើងបានទៅដល់សុភាមានវីដេអូមានអីនោះឥឡូវកំពុងតែឲ្យបងប្អូនហូសិនអាប់ឡូតវីដេអូមួយដែលមានបងគុន្ធាជាអ្នក live ណាពេលដែលបងនិយាយនោះគឺអានោះគឺនៅផ្ទះខ្មែរក្រមអ្នកម្ដាយនឹកម៉ែណាស់នឹកម៉ែខ្មែរក្រមតែជាញោមស្រីរបស់ព្រះអង្គគឹមសំរិទ្ធនោះអញ្ចឹងប៉ុន្តែមិនមែនដោយសារតែពួកខ្ញុំទាំងពីរនេះហៅថាខ្មែរក្រមនៅទេបងប្អូនអ្វីខ្ញុំចង់និយាយមិញគឺពលរដ្ឋខ្មែរក្រមនៅវត្តអារាមខ្មែរក្រមនៅវត្តវប្បធម៌នៅវត្តវប្បធម៌រត់ជារលីវប្បធម៌នៅតែមានគឺខ្មែរក្រមនៅតែមាននេះគឺជាហេតុផលទី1មិនចឹងខ្មែរក្រមនៅតែអ្នកទេតាដែលយល់ច្រឡំថាអូខ្មែរក្រមស្លាប់ហើយខ្មែរក្រមស្លាប់ហើយស្លាប់យ៉ាងម៉េចបើបើពួកយើងទៅដល់ខេត្តមាត់ជ្រូកក៏ទៅដល់ខេត្តលុងហាវក៏យើងទៅដល់យើងមិនបានចុះគ្រប់វត្តក៏ប៉ុន្តែមែនប៉ុន្តែយើងបានជិះកាត់ខេត្តកំពង់ធំកំពង់ធំមាននៅទៅកំពង់ធំនៅក៏ស្រុកខ្មែរក៏ដែរណានៅក្នុងកម្ពុជាក៏មានកំពង់ធំដែរហ្នឹងណាហេហើយខេត្តមាត់ជ្រូកដែលមុនយើងចេញមកហ្នឹងក៏យើងបានចូលទៅក្នុងវត្តអេទំពុងក្រោមនោះណានៅជួបជាមួយនឹងតាមីចនោះតាំងយអូតាំងយនោះអឺអញ្ចឹងគ្រឹះទី1គ្រឹះទី2កម្ពុជាក្រោមអត់ដែរបាត់ម្ដងពីព្រោះសន្តិសុខជឿនឯងបានបញ្ជាក់ថា4មិថុនាមិនមែនជាថ្ងៃតែ
យួនកាត់យកទឹកដីខ្មែរផង4មិថុនាត្រូវបានរំលាយដោយ20 21កក្កដា54បាត់ហើយនោះដូច្នេះអ្នកយក4មិថុនាមកបំផើពួកខ្ញុំអត់ត្រូវអត់ត្រូវពីព្រោះអា20 21កក្កដាឆ្នាំ54សន្និសីទរណៃរវាងបារាំងជាមួយយួនហាណូយបញ្ជាក់ថាកម្ពុជាក្រោមមិនទាន់បាត់ទៅណាផងតើអានឯកសារនឹងខ្លួនឯងហើយផោះតាំងទី2គឺចូលទី3មិននឹងទី2មិញសន្និសីទរណៃអាមូលមិថុនានឹងអត់អលីផងប៉ុន្តែវាផោះតាំងទី3គឺ27មករា70 73កិច្ចព្រមព្រៀងរវាងអាមេរិកនិងយួនហាណូយអត់ទាន់ឃើញបាត់កម្ពុជាក្រោមផងអត់ឃើញកាត់បាត់កម្ពុជាក្រោមផងណោដល់តែពេលអា30មេសា75អានឹងមើលឃើញថាយួនភ្ជាប់យួនខាងជើងភ្ជាប់យួនខាងត្បូងអញ្ចឹងបានន័យថាអ្នកឯងបានលៀបពណ៌ខ្មែរក្រោមឲ្យទៅជាយួនខាងត្បូងអញ្ចឹងគឺអានឹងក៏នៅតែអត់បាត់កម្ពុជាក្រោមពីព្រោះអ្នកឯងថាយួនខាងជើងភ្ជាប់យួនខាងត្បូងហ្នឹងតាបងប្អូនវាប្រៀបធៀបដូចនេះយួនខាងជើងគឺជាមេដែកឯយួនខាងត្បូងគឺជាកំតិចដែកជាដែកគោលជាកំតិចដែកទាំងអស់ដល់ពេលអាកំតិចដែកហ្នឹងវាធ្លាក់ចូលមកក្នុងប៉ោតយើងវាធ្លាក់ចូលក្នុងឆ្នាំងយើងវាធ្លាក់ចូលក្នុងបាវការុងយើងជាការុងខ្មែរកម្ពុជាក្រោមដល់ទៅពេលអាយួនខាងជើងវាមកភ្ជាប់ទៅត្រូវហើយវាភ្ជាប់ជាមួយយួនខាងត្បូងគឺកៅពួកអាស្ដាច់បៅដែកទៅវិញអស់ភ្ជាប់ចឹងតាតែដោយសារតែគេចង់បន្លំភ្នែកពិភពលោកគេចាត់ទុកថាអាថងនឹងអាចែកអាដែកនឹងអាកធននឹងអាឆ្នាំងនឹងគឺជាកម្ពុជាក្រមនឹងគឺជាយួនខាងត្បូងវិញគេខ្វះលៀបពណ៌តាគេលៀបពណ៌ឲ្យដូចតែទៅឲ្យដូចជាកំតិចដែកឲ្យបើកយកទាំងអស់ទៅហើយតាមពុតអត់ផងអញ្ចឹងអា30កក្កដាឆ្នាំ50 30មេសាឆ្នាំ1975ដែលយួនខាងជើងជាប់យួនខាងត្បូងក៏បង្ហាញថាខ្មែរក្រមអត់បាត់ទៅណាអ្នកឯងថាយួនជាប់យួននឹងអ្នកឯងមានថាយួនខាងជើងនឹងដូចអា4មេតនាថាបារាំងផ្ទេរអាណាផ្ទេររដ្ឋបាលអាណានិគមអានោះមិនឃើញអញ្ចឹងប៉ុន្តែអា4មេតនាហ្នឹងមកផ្ទេរឲ្យស្ដេចបៅដៃជាស្ដេចបញ្ញើខែកដែលខ្ចីដីខេត្តខ្មែរ3នៅហ្នឹងអ្នកឯងជាបញ្ញើខែកឯងដូចជាកំតិចដៃជាកំតិចធូលីហើយឥឡូវហ្នឹងយួនខាងជើងជាមេដែកមកបើកអ្នកឯងទៅហ្នឹងឃើញទេបើកអ្នកឯងយកទៅវិញហ្នឹងប៉ានអ្នកគេបាត់កូនគេគេមកហៅកូនគេដល់ផ្ទះយើងឯងទៅយកកូនបានទៅវិញទៅប៉ុន្តែអ្នកឯងតើមកដល់មកលើចាស់យើងឃើញចាស់យើងដូចជាមានប្រសសម្បត្តិខោអ្នកឯងនៅហ្មងឃើញទេអញ្ចឹងមិនរំលោភផងណាគឺមានអាកិច្ចព្រមព្រៀង23តារា91នេះអញ្ចឹងពូលហេតុដែលយើងជឿថាកម្ពុជាក្រោមអត់ទាន់បាត់ពីព្រោះមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីស23តារា91សរសេរថាត្រូវបញ្ចប់កិច្ចព្រមព្រៀងសន្តិសញ្ញាទាំងឡាយណាដែលធ្វើឲ្យខ្មែរបាត់បង់ទឹកដីដែលធ្វើឲ្យខ្មែរបាត់បង់អធិបតេយ្យដែលធ្វើឲ្យខ្មែរបាត់បង់ឯករាជ្យដែលធ្វើឲ្យខ្មែរបាត់បង់ភាពអព្យាក្រឹតដែលធ្វើឲ្យខ្មែរបាត់បង់ឯកភាពជាតិឯកភាពជាតិគឺឯកភាពទឹកដីអានោះដែលបាត់បង់ឯកភាពជាតិប្រទេសមួយមានរដ្ឋបាល3 4 5 6 7អានោះគឺលុបរដ្ឋបាលចោលផ្សេងទាំងអស់គឺយកតែរដ្ឋបាលមួយគឺជារដ្ឋបាលកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះជាហេតុផល5យ៉ាងវាមានហេតុផលផ្សេងទៀតដែលបញ្ជាក់ថាខ្មែរកម្ពុជាក្រោមគ្មានបាត់ទៅណាទេគេថាដើម្បីឲ្យបងប្អូនបោះបង់កម្ពុជាក្រោមចោលដូចម្ដាយយើងត្រូវបានគេខាត់ខ្លួនអញ្ចឹងគេជ្រហោលហើយណាម៉ែឯងងាប់បាត់ហើយអូយម៉ែឯងស្លាប់បាត់ហើយអូម៉ែឯងចៃឋានហើយអ្នកខ្លះគេនិយាយល្អតែយើងស្រាប់ចៃឋានអ្នកខ្លះគេនិយាយរឿងគម្រោះគម្រាមយើងស្រងាត់អញ្ចឹងណាប៉ុន្តែដល់ពេលយើងនិយាយគេថាអញ្ចឹងគេថាអញ្ចឹងទេថាអញ្ចឹងគេថាអញ្ចឹងយូរយូរឈួតយើងមានតាន់ដឹងថាឆ្អឹងម៉ែក៏នៅណាកន្លែងដែលគេថាសម្រាប់ខ្មែរយើងនៅណាក៏មិនដឹងខ្មែរម៉ែយើងសត់គេកប់ឬក៏បូជានៅណាក៏មិនមានវាអត់មានអីទាំងអស់ហើយគេថារហូតគេថាថាគេភោ100ឆ្នាំក្រោយមកគេភោ40ឆ្នាំក្រោយមកយើងជឿគេមិនមិនចឹងគេនិយាយរឿងកុហក100ឆ្នាំក្រោយមកអារឿងកុហកវាទៅជារឿងពិតយើងយល់ថាអញ្ចឹងប៉ុន្តែរឿងកុហកនៅតែជារឿងកុហកវាអត់ពិតទេយើងយល់ថាពិតប៉ុន្តែរឿងកុហកនៅតែជារឿងកុហកនិយាយ200ឆ្នាំទៀតក៏រឿងកុហកនៅតែកុហក
និយាយលៀបពណ៌10000ដងទៀតក៏នៅកុហកនៅកុហកការពុតមានតែមួយទេអកុហកនោះកុហកមិនឈប់មិនឈប់កុហកច្រើនដងរាប់សិបឆ្នាំរាប់រយឆ្នាំទៅឈប់អស់សង្ឃឹមណោះចំណុចទី1គឺក្បួនជួយខ្មែរក្រមចំណុចទី2ខ្មែរក្រមអត់បាត់ទេកុំចេះតែថាតាមគេឬថាគេស្អែកពួកយើងទៅដល់វត្តកម្ពុជាក្រមសាមគ្គីរាំងស្័យហើយបងប្អូនណាដែលអញ្ជើញទៅសូមបងប្អូនទៀមរបស់3យ៉ាង1គឺសុចៈពលិទៅស្លាប់ឲ្យច្រើនទៅត្រិះពិចារណាឲ្យច្រើនទៅរកហេតុផលឲ្យច្រើនថតឲ្យច្រើនថតសំនៀងឲ្យច្រើនកត់ត្រាឲ្យច្រើនសួរសំណួរឲ្យច្រើនទី2ទៅដល់កម្ពុជាក្រមវត្តកម្ពុជាក្រមស្អែកនៅឯសឹងមានជ័យនឹងអង្គុយផ្សារទំនើបសឹងមានជ័យនឹងគឺទៅជាមួយសិលសមាធិបញ្ញាការមិនវិនិច្ឆ័យគុំទៅដល់ជាបចៅគុំទៅដល់ចោតប្រកាន់គុំទៅដល់ទៅចងកំហឹងងូយើងស្អប់យួនទៅស្អប់យួនទៅគុំឲ្យសោះចាញ់អបាយកលយួនចាញ់អបាយកលបរទេសចាញ់អបាយកលមន្ត្រីដាក់ខ្វះទៀតដែលលក់ក្បាលឲ្យបរទេសមិនខានទេចាញ់បោកគេឲ្យឡងហើយគុំអីណាទេបងប្អូនណាបើទៅអញ្ចឹងខ្ញុំបញ្ជាក់ឲ្យដែរប្រយ័ត្នឲ្យមែនទេពួកការដែលបងប្អូនបាត់សិល5បាត់សមាធិបាត់បញ្ញាហើយដាស់តវិនិច្ឆ័យគេដល់និយាយអខ្វក់ពីគេនោះល្អស្អីឯងនោះនិយាយតែអខ្វក់ពីគេនោះល្អស្អីឯងនោះមនុស្សខ្លួនឯងនោះអត់ល្អដែរហើយនិយាយអខ្វក់ពីគេនោះមើលបំណាំគេចាក់កំហុសគេនោះមើលប្រចាំគេនោះអាហ្នឹងរឿងកម្ពុជាក្រមទុកឲ្យទុកឲ្យរដ្ឋាភិបាលគេធ្វើតើអត់ទេអញជាខ្មែរវើយនរណាចង់បំផ្លាញខ្មែរត្រូវតែមានអញទៅការពារខ្មែរដែរប្រាប់ឲ្យហើយអូខេណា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 អញលោកពូជាសមេតាមកដែរអត់តោះសរសេរតនោះសបន្តអត់ទៅណាណាបងសុងរាជភូចង់សរសេរពីអីសំនួរជាលក្ខណៈអត់យល់ទេណាបែរជាសេខាងលើតិចទៀតតិចទៀតឆ្លើយសំណួរគ្លឹះទី3ដែលត្រូវធៀបបងប្អូនអូមិនមិនសល់សមាធិបញ្ញាជាមួយច្បាប់ជាតិច្បាប់អន្តរជាតិផងធ្វើអីក៏ដោយឲ្យស្របច្បាប់ជាតិខ្មែរកុំចេះតែចង្អេងចង្អាងឃើញមន្ត្រីទៅជាបច្ចោមន្ត្រីស្អប់ធ្វើមន្ត្រីបវួរគ្នាចង្អុលមុខមន្ត្រីកុំណាភារកិច្ចរបស់បងប្អូនបើថាមានបុគ្គលណាម្នាក់ពាក់អាវមន្ត្រីឬក៏ពាក់អាវស៊ីវិលក៏ដោយមកគឺពួកយើងគឺកាមេរ៉ារបស់យើងតែយើងដើរជាក្រុម3នាក់5នាក់3នាក់5នាក់ដើរជាក្រុមទៅអ្នកសិលសមាធិបញ្ញាកម្មមិនវិហាញនឹងការមិនប្រមាទមិនប្រមាទនឹងសរសេរនឹងអសតោកុំប្រហែសមិនមែនប្រមាទនឹងអសថទេអានឹងកុំរើសអើងអានេះគឺកុំប្រមាទនឹងតោអីទៅតាមវត្តកម្មជាក្រុមទៅគេបាញ់ទៅគេដាក់គ្រាប់បែកងាប់ទៅក៏មកទៅវិញទៅរស់នៅជាមួយភាពកំសាកទៅគ្រាន់តែមកជួយខ្មែរក្រមគ្រាន់តែមកជួបគ្នាដើម្បីរំលឹកនឹកគុណដល់ដូនតាខ្លួនឯងសោះគោធ្វើជាអញ្ចឹងទៅអាចោលលួចជាតិវាហ៊ានមកលួចជាតិយើងវារំកិលព្រំដែនវាហ៊ានទៅកាត់សម្លាប់យើងវាហ៊ានបំផ្លាញយើងវាហ៊ានរំលោភម្ដាយឪពុកយើងវាហ៊ានរំលោភដូនតាយើងវាហ៊ានរំលោភយើងវាហ៊ានរំលោភកូនខ្មែរចំនួនក្រោយៗទៀតណាតែវាកាត់ដីខ្មែរបានគឺវារំលោភសង្គមយើងទាំងចៅយើងតែចៅទូតាលាវារំលោភប្រទេសយើងបានវាលេបយកប្រទេសយើងមកជំនួសបានវានឹងរំលោភកូនយើងចំនួនក្រោយៗរហូតគេហ៊ានរំលោភដល់ថ្នាក់ហ្នឹងហើយឯងនឹងធ្វើស្អីនោះហើយបើយើងតតតល់ជាមួយគេគឺយើងគ្មានតែប្រើហង្សាណាមិញសុចៈពលិមិញសិលសមាធិបញ្ញាមិញច្បាប់ហីតើប៉ុន្តែមានអធិបាយពេលទៅនឹងកុំភ្លេចបច្ច័យ4ផងវត្តកម្ពុជាក្រមមួយនេះកំសត់កំសត់កំសត់មិនខុសជាងវត្តកម្ពុជាក្រមនៅខ្មែរក្រមនេះហើយនេះវត្តកម្ពុជាក្រមនេះត្រូវបានគេលៀបពណ៌ថាពួកបកប្រឆាំងផងពួកស្អីស្អីមិនដឹងទេតាមដែលខ្ញុំស្រាវជ្រាវមុននឹងសម្រេចចិត្តទៅនឹងណា
មូលហេតុតែឆ្នាំនេះទៅពីព្រោះបានសរសើរជឿអំពីវត្តកម្ពុជាក្រមមួយនេះកំសត់ថាព្រះអង្គអង្គឯងព្រះអង្គប្រឹងហើយដើម្បីការពារវត្តកម្ពុជាក្រមទុកធ្វើជាអត្តសញ្ញាណថានៅភ្នំពេញមានវត្តកម្ពុជាក្រមមានខ្មែរក្រមកំពុងតែប្រដនៅទីនេះដែរអញ្ចឹងមានតែយើងខំប្រឹងទៅជួយការពារព្រះអង្គដែរឃើញប្រសង់ស្នេហាជាតិអញ្ចឹងហើយយើងទុកប្រសង់កម្ពុជាក្រមចោលអ្នកជាតិណាគេខ្មែរដែរតើមិនក៏ទុកវត្តចោលមិនក៏ទុកព្រះអង្គចោលមិនក៏ទុកវត្តកម្ពុជាក្រមចោលបើថាយើងមិនមានសមត្ថភាពទៅជួយខ្មែរក្រមនិងកម្ពុជាក្រមចោះខ្មែរក្រមនិងកម្ពុជាក្រៅយើងជួយណាប្រឹងទៅគេអាចប្រមាថយើងបានតែយើងមិនត្រូវប្រមាថខ្លួនឯងគេអាចមិនគោរពយើងគេរើសអើងយើងគេនិយាយអាក្រក់ពីយើងយើងក៏តែងតែមានកំហុសដែរមិនយើងជាមនុស្សអត់ខ្ចោះទេប៉ុន្តែយើងមិនត្រូវប្រមាថខ្លួនឯងទេរកកំហុសខ្លួនឯងឃើញកែរកចំណុចខ្សោយខ្សោយខ្លួនឯងឃើញកែពីមុនដើរដួលឥឡូវដើរម្ដងទៀតប្រយ័ត្នជាងមុនពីមុនរត់ដួលឥឡូវរត់ឲ្យប្រយ័ត្នជាងមុនពីមុននិយាយមកខុសឥឡូវខំប្រឹងនិយាយឲ្យត្រូវជាងមុនព្រោះយើងជាមនុស្សតាមិនចឹងអីសូម្បីតែព្រះពុទ្ធនឹងមុននឹងមកត្រាស់នឹងក៏ទៅវេសនោសិនដែរលើកពួនចង់បាញ់តាជួជួជក់ជួជួរជក់ទៅផងចឹងនេះសាវាដែរបានមើលព្រះវេសនោទេអត់ដែរអត់បានយ៉ាងម៉េចកើតចឹងប្រឡងបាក់ដប់ធ្លាក់ពីពួករឿងព្រះវេសនោរឿងយើងប្រឡងបាក់ដប់ទៅសាវាអូយិនយិនវិទ្យាល័យអត់មានរឿងព្រះវេសនោបានឯសាសភាហ៊ូដេឡេមែនអីសាវាចាចូលរឿងធនជ័យបានទេបានសឹមបឡាបានទេភូមិដេតឆានចាបាទអឺកាយសភូមិបាទហាបើបានរៀនរឿងរបស់ហ្នឹងរឿងអឺជាដកឬក៏រឿងប្រវេសន្តរនេះសភារៀនបន្តែមកពីកាលហ្នឹងអត់ចាប់អារម្មណ៍នឹងភាសាខ្មែរតាមមកគិតទីអត់ចាប់អារម្មណ៍នឹងតែងក្តីមិនសូវចូលចិត្តចូលចិត្តរូបគណិតរូបគីមីមិនអញ្ចឹងមុខអញ្ចឹងមុខអ្នកគណិតគូមីរូបគីមីទៅទេចាអឺបកកែសបកកែក្នុងរូបគីមីហើយមើលខ្មែរវិញទុកឲ្យនរណាចូលទៅអញ្ចឹងមែនទេកាលនោះណាកាលអាយុប៉ុណ្ណឹងណាតែខំរៀនដែរតាហ្នឹងហើយបណ្ដាចង់និយាយចិត្តណាចិត្តហ្នឹងគឺខ្មែរទុកម្ដុំសិនកាលនោះណានៅក្មេងណាក្មេងគឺចង់ទៅបានក្នុងរូបគីមីហ្នឹងអាបន្ទុកនឹងបន្ទុកវិទ្យាសាស្ត្រហ្នឹងចង់បាននឹងច្រើនជាងគេមែនទេទេគាត់មិនស្អប់គាត់មិនស្រឡាញ់ភាសាខ្មែរមិនអញ្ចឹងហ៎នៅយកខ្មែរវាបានច្រើនទៅសុភីមិនបាច់ដាក់ទេពួកខ្ញុំគាត់រាំមើលមុខព្រៀមខ្ញុំដឹងថាអសររត់ពេញលើមុខនោះគឺសតែគណិតរូបគីមីឯណាជីវវិទ្យាអូនិយាយពីអួតណារឿងស្នាដៃអញ្ចឹងរឿងស្នាដៃកងសនិពន្ធកំណាបឯណាខ្ញុំថាឲ្យនិពន្ធកំណាមកាលពី2ឆ្នាំមុនថាឲ្យនិពន្ធមកលបាស់បានអនមកឃ្លីឲ្យនឹងចង់ជួនឃើញមែនទេអញ្ចឹងនេះអញ្ចឹងនេះចាណ៎ឃើញនេះខ្ញុំមកទាយខុសពួកខ្ញុំនេះគឺគ្រូទាយសម្បើមណាព្រោះសួរប្រវត្តិគេអស់ហើយស្លេះត្រឹមប៉ុណ្ណេះចាស្អែកជួបគ្នាបងប្អូនចង់ស្អែកពួកយើងជួបគ្នានៅឯវត្តកម្ពុជាកោរោមគឺវត្តសាមគ្គីរាំងសេណាបងប្អូនណាអានឹងរឿងស្អែកទេប៉ុន្តែឥឡូវយើងអត់ទាន់ចប់ណាសុភាឥឡូវមានសំណួរដែលមានអ្នកសួរបងសត់សូតរុនរះមកដែរហ៎ចង្ហាន់កងវៀនដែរបងប្អូនបាទចូលបច្ច័យ4នឹងជាចង្ហាន់ជាអង្គឥឡូវដូចជាមានអ្នកផ្ញើអង្គមកខ្លះខ្លះហើយណោះមានអ្នកផ្ញើអង្គប្រហែលបើអេមកញ៉ាំពីបារាំងមកហ៎វិចិត្រវិចិត្រណាណាគេដាក់ផ្ញើពីបារាំងណាណូអូមានអ្នកបារាំងមានអ្នកបារាំងនោះបានផ្ញើអង្គ5បាវមកតាមរយៈមករាវិចិត្រពួកមករាវិចិត្រហ្នឹងលក់អង្គបងប្អូនមករាវិចិត្រហ្នឹងណាលក់អង្គម៉ែណាឈឹងទៅអ្នកបារាំងបានជួយហើយអឺអូនទេប្រតិពីអូមានសំណួរឆានផងណាឥឡូវចូលសំណួរចម្លើយតែម្ដងចុះណាសុភាមិញនឹងបងសឹងរាជភូមិមុន
ហើយបន្ទាប់មកអូនទៀបប្រតិភីក្រោយណាសូមអញ្ជើញសំណួររបស់បងសង្ឃរាជភូដែលគាត់សួរតេតិនជាមួយនឹងអ្វីទៅជាកិច្ចប្រតិបត្តិការជាលក្ខណៈអន្តរជាតិជាលក្ខណៈតំបន់និងជាលក្ខណៈទ្វេភាគីនៅទំព័រ292អញ្ចឹងបែបនេះថាជំនួយឧបត្ថម្ភជាលក្ខណៈអន្តរជាតិមានន័យថាគឺរវាងខ្មែរជាមួយនឹងប្រទេសដទៃប្រទេសមួយទៀតជាមួយនឹងបរទេសមួយទៀតកាប់ចាក់បន្តសុំទោសសុំទោសបងប្អូនមិញហ្នឹងឲ្យកុំឲ្យដាច់វីដេអូបងប្អូនដែលចង់បានមកមកកម្មជាគ្រូវត្តកម្មជាគ្រូស្អែកសុភាជួយដាក់លេខទូរស័ព្ទពួកយើងតិចទៅហើយបងប្អូនបានចូលរួមសុំទោសបងសង្ឃរាជភូខ្លាចដាច់អាហ្នឹងដោយសារតែមានបងប្អូនខ្លះត្រូវមកសម្រាប់នៅនេះណាសម្រាប់នៅភ្នំពេញខ្លាចអត់មានផ្ទះស្នាក់នៅអត់មានអាហារជុកអីហ្នឹងគឺពួកខ្ញុំចាំទទួលបងនេះបងចាំទទួលសុភាស្រូនចាំទទួលណាអ្នកណាមកផ្លូវជាតិលេខ6លេខ7នេះចូលមកសម្រាប់នៅផ្ទះសុភាសុភ័ណ្ឌអ្នកណាមកតាមផ្លូវជាតិលេខ1លេខ2មកផ្ទះបងនេះមកផ្ទះខ្ញុំអ្នកណាផ្លូវជាតិលេខ3លេខ4តាមផ្ទះបងម៉ាក់សាណាទៅណាឬក៏ផ្លូវជាតិលេខ5អីផ្ទះបងម៉ាក់សាណាឬក៏កន្លែងដែលបងប្អូនស្នាក់នៅដែលពួកយើងជួលនៅម្ដុំពលានហោះពោធិ៍ចុងណាពួកកន្លែងដែលប្រូបហ្នឹងគឺនៅស្ទឹងមន្ជ័យអញ្ចឹងបងប្អូនអាចមកពីផ្លូវជាតិលេខ2លេខ3លេខ4លេខ5ហ្នឹងគឺសុទ្ធតែនៅគៀកស្ទឹងមន្ជ័យទាំងអស់គ្នាហើយមានផ្លូវជាតិលេខ6 7 8ទេដែលមកពីរដ្ឋអនរីមរូគីដែលឆ្ងាយណាសូមមើលនេះ print screen លេខទូផងតែសុភីអានតិចសុភីសូមជួយលេខទូរស័ព្ទនិង Telegram បងប្អូនអាចចែកទូរមកលេខរបស់សុភីដែលមានលេខ smart 086 23 10 91 085ជាប្រព័ន្ធ cell card 23 10 91ហើយនេះជាលេខបងស្រូនគឺ smart 098 23 10 91 097លេខ8 23 10 91ហើយនឹង092លេខ3លេខ049លេខ6នេះជាលេខទូរស័ព្ទរបស់បងឌីម៉ង់គឺcell card 099 23 10 91បងប្អូនអាចមកស្នាក់នៅបានតាក់ទងតាមលេខទូរស័ព្ទទាំងនេះពីបងប្អូនតាក់ទងតាមលេខទូរស័ព្ទទាំងនេះគឺពួកយើងនឹងដឹងថាត្រូវបញ្ជូនទៅស្នាក់នៅឯណាតាមផ្លូវជាតិដែលបងប្អូនមកប៉ុន្តែទីតាំងផ្ទះបងស្រូនហើយនិងផ្ទះបងឌីម៉ង់គឺជាទីតាំងដែលជិតវត្តខ្មែរក្រោមគឺវត្តសាមគ្គីរៀងស្័យនឹងឯងគាត់នឹងបញ្ជាក់ប៉ុណ្ណឹងហើយ print screen ទុកទៅលេខអីនេះអាច print screen ទុកម្ដងទៀតលេខនេះมันត្រឹមតែតាក់ទងរឿងផ្នែកក្រោមទេបងប្អូនគឺតាក់ទងរឿងវគ្គបណ្ដុះបណ្ដាលរឿងភូមិឃុំពាណិជ្ជកម្មអាចតាក់ទងលេខរបស់ពួកខ្ញុំនឹងបានហើយសូមតែមាន Telegram ណាលេខទាំងអស់នេះណាអញ្ចឹងសំណួររបស់បងសង្ឃរាជភូតាក់ទងជាមួយនឹងជំនួយជាលក្ខណៈអន្តរជាតិជំនួយជាលក្ខណៈតំបន់និងជំនួយជាលក្ខណៈទ្វេភាគីចង់សួរយ៉ាងម៉េចជំនួយជាលក្ខណៈទ្វេភាគីគឺជំនួយជាលក្ខណៈប្រទេសនិងប្រទេសណាអរគុណបងសេននិមងបងសេននិមងនៅទីនេះបងសេននិមងសរសេរលេខទូរស័ព្ទបងផងណានៅលូ5ហើយនឹងបឹងកពើណាអាចមកសម្រាប់នៅទីនេះបានបងប្អូនពាក្យថាជំនួយឧបត្ថម្ភជាលក្ខណៈទ្វេភាគីគឺប្រទេសនឹងប្រទេសដូចជាបារាំងជួយខ្មែរអាមេរិកជួយខ្មែរអូស្ត្រាលីជួយខ្មែរចិនជួយខ្មែរយួនជួយខ្មែរសៀមជួយខ្មែរអាចតំណាងការទូតជាលក្ខណៈទ្វេភាគីហៅថាទ្វេភាគី
លក្ខណៈតំបន់គឺអាស៊ានជាមួយខ្មែរសហគមន៍អឺរ៉ុបយូរ៉ូភៀនជាមួយខ្មែររឿង EBA ណាបងសង្ឃរាជវងហ្នឹងគឺថាលក្ខណៈតំបន់ហើយទន្លេមេគង្គទន្លេមេគង្គហ្នឹងអានឹងគណៈកម្មការទន្លេមេគង្គក៏លក្ខណៈតំបន់ដែរដល់ពេលលក្ខណៈអន្តរជាតិគឺសមាជិកអង្គការសហប្រជាជាតិនេះហើយហៅថាគឺការផ្តល់ជំនួយជាលក្ខណៈអន្តរជាតិបងប្អូនមានសំណួរទៀតមិញខ្ញុំបានមើលសំណួរដែរប៉ុន្តែមិនដឹងរត់ទៅណាអស់ហើយសំណួរហ្នឹងពេលដែលខ្ញុំចង់ឆ្លើយរត់ចោលខ្ញុំអូជួយចាប់មកវិញផងបងអូនទេប្រតិជាទំព័រ190ឧបសម្ព័ន្ធនីមួយចំណុចកដែលត្រូវគោរពតាមបទណែនាំនេះដរាបណាមានកងសង្ស៊ីសក្នុងចំណោមសមាជិកអេសសិនស៊ីហើយដរាបណាមានបទណែនាំនោះស្របទៅនឹងទិសដៅនៃកិច្ចព្រមព្រៀងនេះតើកងសង្ស៊ីសមានន័យដូចម្ដេចកងសង្ស៊ីសជាភាសាបារាំងដែលខ្មែរខ្ចីបារាំងមកប្រើកងសង្ស៊ីសនេះមានន័យថាជាកិច្ចព្រមព្រៀងឬក៏ជាការព្រមព្រៀងឬក៏ជាចំណុចព្រមព្រៀងគ្នាក្នុងចំណោមភាគីជុំលោះឧទាហរណ៍ភាគីលោកហ៊ុនសែនភាគីលោកប៉ុលពតភាគីលោកសឺនសានភាគីប្រអងតេនោះជួសគ្នាភាគីទាំង4នោះជាភាគីជំនួសតាហើយភាគីលោកប៉ុលពតចោទថាភាគីលោកហ៊ុនសែនជាអាយ៉ងរបស់យួនហើយភាគីលោកហ៊ុនសែនចោទភាគីលោកប៉ុលពតថាជាអាយ៉ងរបស់ចិនជាពួកប្រដ័យពុសាជាអកតកម្មជាអកតជនប្រដ័យពុសាគឺជាពួកបនក្បត់ក្រុមលោកប៉ុលពតជួគ្នាជាមួយនឹងក្រុមលោកហ៊ុនសែនដែរគឺជាអាយ៉ងយួនជាឆ្កែបំរើយួនគឺអ្វីៗទាំងអស់ដែលរៀបចំគឺយួនជាអ្នករៀបចំអីជាដើមនេះគឺជាភាគីជំនួសអញ្ចឹងចោតគ្នាទៅវិញទៅមកឬក៏ភាគីលោកហ៊ុនសែនថាក្រុមលោកប៉ុលពតអត់ព្រមទម្លាក់អាវុធចុះទេក្រុមលោកប៉ុលពតនៅតែបន្តការអាវុធធ្វើសង្គ្រាមរហូតអញ្ចឹងខ្លួនមិនអាចទម្លាក់អាវុធទេឯក្រុមលោកប៉ុលពតអ៊ីស៊ីគេក៏ថាដែរថាយួនអត់ដកចេញពីកម្ពុជាទេយួននៅក្រៅពេញដីខ្មែរឯក្រុមលោកហ៊ុនសែនជាស៊ីមេនតរនេះក៏មិនទម្លាក់អាវុធចោលដូចគ្នាអញ្ចឹងខ្លួនមិនទម្លាក់អាវុធចោលទេអញ្ចឹងភាគីនេះគឺឈ្លោះគ្នាពេលដែលភាគីឈ្លោះគ្នាក៏រកចំណុចរួមមួយដល់ឥឡូវចេះក្រុមលោកហ៊ុនសែនដាក់លក្ខខណ្ឌថាបើចង់ឲ្យខ្លួនកាត់បន្ថយកងទ័ពឬក៏ទម្លាក់អាវុធចោលវាលុះត្រាតែកងទ័ពលោកពលពតត្រូវដកចេញពីកំពង់ស្ពឺពីបោះសែតឬក៏ពីព្រំត្រួតឲ្យបាន10គីឡូពីហ្នឹងទៅក្រុមលោកហ៊ុនសែនថាព្រមប៉ុន្តែក្រុមលោកហ៊ុនសែនត្រូវតែដកកងទ័ពរបស់ខ្លួនចេញពីទីក្រុងកំពង់ស្ពឺចេញពីច្បារមនឲ្យទៅឲ្យឆ្ងាយពីទីនឹងចូលដល់ព្រំភ្នំវិញក៏បានតែមិនឲ្យនៅច្បារមនទេអញ្ចឹងពីនឹងយកចំណុចរួមនឹងឃើញអាចចំណុចរួមនេះហៅថាជាកងសង្ឃស៊ីសគឺជាកិច្ចព្រមព្រៀងគឺជាចំណុចរួមឬក៏ជាកិច្ចសន្យាដែលភាគីជំនួសព្រមព្រៀងគ្នាចំណុចណាដែលព្រមព្រៀងគ្នាហៅថាមានកងសង្ឃស៊ីសកាលណាដែលមិនព្រមព្រៀងគ្នាហៅថាគ្មានកងសង្ឃស៊ីសខ្ញុំពន្យល់ថែមពាក្យគ្មានកងសង្ឃស៊ីសមួយទៀតបងទេពប្រតិភិចាប់ជាប់ហើយបើចាប់មិនជាប់ជាប់ស្រួលទៀតណាបងយ៉ងស៊ីនឿនផ្ញើសារទៅអង្គរម៉ែវិចិត្រលោកអង្គរអញវិចិត្រអើយម៉េចបងយ៉ងស៊ីនឿននឹងចង់សួររឿងអង្គរបងនិយាយហើយអត់ដល់ឃើញបងកុំឲ្យបងនិយាយព្រោះបងអត់ចាំតម្លៃតម្លាំងអីទេគាត់សួរថាកោនឹងមករងប៉ុន្មានគីឡូហើយមកហើយកោអីតម្លៃអីសូមជឿប្រមាណពីបាទអបាទជាសួរបងឯងកោមាន3ប្រភេទមានកោផ្កាខ្ញីហើយកោផ្កាម្លិះហើយកោប្រភេទបាយរឹងមួយប្រភេទទៀតបាយដុំថ្មបាយហ្នឹងវារឹងគេអាហ្នឹងអានឹងមិញប៉ិនវិចិត្រអីហូបបានទេអាហ្នឹងបានទៅបានបាទក៏ទៅហ្នឹងក៏ផ្កាម្លិះហ្នឹងគឺអាកហ្នឹង175,000ហ្នឹងមួយបាយហ្នឹង50គីឡូ
ហើយផ្កាខ្ចីហ្នឹង16,000ហ្នឹង50គីឡូដែរហើយក៏នាងខុនដែលរឹងជាងគេហ្នឹងអាហ្នឹងតាមពិតទៅយកមកសម្រាប់អ្នកលក់ដឹកបាយឆាໄວ້អីចឹងទេតែគេត្រូវការចឹងអាហ្នឹង140,000តម្លៃរបស់យើងអាចថ្លៃជាងទីផ្សារបន្តិចហេតុអីតម្លៃអាចថ្លៃជាងទីផ្សារដោយសារតែពួកខ្ញុំយកនេះគឺយកពីខាងកសិករដែលគាត់ធ្វើចឹងណាហើយរោងម៉ាស៊ីនគាត់ហ្នឹងគឺជារោងម៉ាស៊ីនតូចតូចដែលគាត់ធ្វើជាលក្ខណៈគ្រួសារអីទេគឺយើងអត់យកពីរោងម៉ាស៊ីនធំធំដែលគេលក់ចេញមកមកទេអញ្ចឹងពេលដែលពួកគាត់ប្រមូលទិញពីក្នុងភូមិក្នុងស្រុកហ្នឹងទៅគាត់ដាក់ចូលក្នុងរោងម៉ាស៊ីនគាត់ដែរម៉ាស៊ីនហ្នឹងគឺម៉ាស៊ីនតូចតូចតាមលក្ខណៈជាគ្រួសារអញ្ចឹងយើងយកពីពួកគាត់ហ្នឹងបានតម្លៃយ៉ាងខ្ពស់ជាងអង្គគេធម្មតាពួកអង្គគេគេទិញទៅរាប់រយតោនមិនដឹងអញ្ចឹងទៅគេបានតម្លៃថោកពីអ្នកលក់ប៉ុន្តែដល់ពេលពួកគាត់គឺគាត់យកនិតិពីអ្នកភូមិដូច្នេះតម្លៃអាចថ្លៃជាងគេបន្តិចប៉ុន្តែរឿងដែលសំខាន់ជាងគេគឺយើងជួយកសិករតែម្ដងដើម្បីឲ្យគាត់មានទីផ្សារហើយជួយបងប្អូនឲ្យបានរៀនសូត្រនៅសាកលវិទ្យាល័យផងប៉ុណ្្នឹងឯងណាអរគុណណាស់តោះសូមជួយទៅវិញដល់កន្លែងឃើញណាអាតោះមិញនឹងអស់សំណួរហើយមានសំណួរណាទៀតហើយសភាជួយមើលតិចមើលលពូតរុនកំពង់ឆ្នាំងមានសំណួរទេសំណួររបស់បងមុចសរុនប្រៃវិញតើជំនួយបែបណាខ្លះធ្វើឲ្យប៉ះពាល់ដល់អធិបតេយ្យភាពខ្មែរហើយជំនួយបែបណាដែលធ្វើឲ្យมันប៉ះពាល់ដល់អធិបតេយ្យខ្មែរជំនួយដែលធ្វើឲ្យប៉ះពាល់ដល់អធិបតេយ្យខ្មែរគឺជាជំនួយដែលធ្វើឲ្យប៉ះពាល់អធិបតេយ្យខ្មែរឯជំនួយដែលมันអាចធ្វើឲ្យប៉ះពាល់អធិបតេយ្យខ្មែរគឺជាជំនួយដែលมันអាចធ្វើឲ្យប៉ះពាល់អធិបតេយ្យខ្មែរអឺបងចង់អីបងសរុនបងសួរថាអាហារណាដែលជាអាហារដែលហូបទៅមានសុខភាពល្អគឺអាហារសុខភាពល្អហ្នឹងឯងហើយចុះអាហារណាដែលជាអាហារដែលវាហូបទៅប៉ះពាល់សុខភាពគឺអាហារទាំងឡាយដែលហូបទៅប៉ះពាល់សុខភាពហ្នឹងឯងមែនអត់បើសួរថាតើប្រភេទអាហារអ្វីខ្លះដែលជួយដល់សុខភាពអាហ្នឹងយើងសួរប្រាប់ឯងមែនទេសវាដូចជាអាហារដែលអាចដែលគ្មានជាតិគីមីអាហារដែលយើងប្រើប្រាស់ទឹកដីរបស់យើងដោយមិនប្រើថ្នាំមិនប្រើជីគីមីមិនប្រើការបំលែងណាមួយដែលកែវាធ្វើឲ្យខូចទ្រង់ទ្រាយដើមជាដើមអញ្ចឹងទៅតែខ្ញុំសូមឆ្លើយចេះចោះដល់មេបងសរុនបងសរុនសួរថាការផ្ដល់ជំនួយណាដែលវាមិនប៉ះពាល់ដល់អធិបតេយ្យខ្មែរគឺជាការផ្ដល់ជំនួយដែលមិនប្រឆាំងពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឯជំនួយទាំងឡាយណាដែលប្រឆាំងកិច្ចព្រមព្រៀងប៉ារីសគឺជាការផ្ដល់ជំនួយដែលប៉ះពាល់ដល់អធិបតេយ្យហើយពីព្រោះអធិបតេយ្យកម្ពុជាគឺការពារដោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ាវិញប៉ុណ្ណឹងណាពូសំនួនវាទលំទលាយពេកដូចសួរថាតើអាហារតើអាហារបែបណាដែលហូបទៅឲ្យមិនឲ្យប៉ះពាល់សុខភាពគឺអាហារទាំងអស់ដែលមិនប៉ះពាល់សុខភាពវាច្រើនណាមិនដឹងរៀបរាប់បែបណាមានទេសុភាតែពេលនិយាយអំពីថាតើផ្ដល់ជំនួយពូជំនួយមានច្រើនជំនួយយោធាអញ្ចឹងជំនួយយោធាក៏ដោយឲ្យតែផ្ដល់មកមិនរំលោភកិច្ចព្រមព្រៀងបែបនេះគឺអាហ្នឹងគឺអត់ប៉ះពាល់ដល់តែទេជំនួយនយោបាយជំនួយសេដ្ឋកិច្ចហិរញ្ញវត្ថុគឺដែលมันប៉ះពាល់ដល់អធិបតេយ្យមនុស្សតាតែมันរំលោភឯកព្រមរៀងសន្តិភាពទីក្រុងប៉ាវិញអញ្ចឹងរៀនឯកព្រមរៀងបរិទៅនឹងរកឃើញហើយเนาะប៉ណ្ណឹងណាក្មួយអូនរចនាទៅមុខទៀតតើកម្ពុជាក្រោមអាចដូចជាចាមដែរឬទេគ្មានចម្លើយទេចំនួននេះក្មួយរចនាប្រហែលជាក្មួយมันបានចាំរបៀបឆ្លើយរបស់ខ្ញុំពូក្មួយសួរសំណួរសរៀងនេះច្រើនដូចជា3ទៅ4ដងហើយខ្ញុំតែងតែឆ្លើយថាយើងល្មមឈប់សួរថាតើកម្ពុជានឹងទៅជាយ៉ាងណា
ដូចចាមឬក៏ដូចខ្មែរក្រមឬក៏ឥឡូវនេះក្មួយសួរថាតើកម្ពុជាកណ្ដាលអាចដូចចាមទេយើងលំអមឈប់សួរសំនួរនឹងហើយវាហួសដលេហើយយើងគួរទៅសួរថាខ្ញុំធ្វើអីទើបអាចរស់នៅក្នុងប្រទេសកម្ពុជាដែលខ្ញុំចង់បានតើខ្ញុំគួរនិយាយអីធ្វើអីគិតអីតើកាយវាចានឹងចិត្តរបស់ខ្ញុំធ្វើអីខ្លះទើបបានជាចំណែកជួយដល់ជាតិខ្មែរហើយចូលរួមធ្វើជាហេតុបង្កើតផលដែលខ្ញុំចង់បានគឺចូលរួមការពារទឹកដីខ្មែរឲ្យបាននាពេលអនាគតចូលរួមការពារអធិបតេយ្យឯករាជ្យដើម្បីខ្មែរអនាគតតើខ្ញុំគួរធ្វើអ្វីខ្លះខ្ញុំត្រូវធ្វើអ្វីខ្លះទើបអាចធ្វើឲ្យកម្ពុជាទៅជាកម្ពុជាដែលខ្ញុំចង់បានកម្ពុជាដែលមានឯកភាពជាតិកម្ពុជាដែលមានឯករាជ្យជាតិកម្ពុជាដែលមានអធិបតេយ្យមាននយោបាយជាតិរបស់ខ្លួនឯងកម្ពុជាដែលមាននីតិរដ្ឋប្រជាធិបតេយ្យកម្ពុជាដែលមានការស្ដារនិងការកសាងដោយកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសគឺមួយរចនាយើងលមមជួបសួរថាតើកម្ពុជាក្រមនឹងខ្លាយទៅជាយួនឬក៏កម្ពុជាក្រមនឹងដូចចាមយើងគួរតែសួរថាតើខ្ញុំធ្វើអ្វីដើម្បីឲ្យកម្ពុជាជាក្រមគឺជាកម្ពុជាដែលខ្មែរចង់បានគឺកម្ពុជាក្រមជាកម្ពុជារបស់ខ្មែរជាចំណែករបស់ខ្មែរជាខ្មែរជាមួយយើងជារៀងរហូតមិនអាចនរណាកាត់បាច់បានមួយស្ដាប់ដើមមកទៅខ្ញុំបានប្រាប់ថាធ្វើយ៉ាងម៉េចទើបជួយកម្ពុជាក្រមបានស្ដាប់ដើមមកទៅខ្ញុំបាននិយាយអំពីក្បួនការពារកម្ពុជាក្រមណាភ្ជាប់កម្ពុជាក្រមលោកអ៊ំម៉ារ៉ាន់ប៉ែនរ៉ាត់លោកពូម៉ារ៉ឌីយីអ៊ីបងបងដែនរលកជីវិតជនរួមភាសាមិនរ៉ូទីណាបងផូស៊ីសសាបងសរួនប្រៃវែងអូនកំហងលោកពូសខនចង់បានសៀវភៅរដ្ឋប្រវេណីវិចិត្រអើយពូសខនចង់បានសៀវភៅរដ្ឋប្រវេណីបាទបងតាំងហូបងសុងរាជភូសនុអីគេនៅក្នុងទំព័រ292នៅក្នុងចំណុចទី4អ្វីទៅជំនួយសេដ្ឋកិច្ចត្រូវតែបំរើផលប្រយោជន៍ដល់គ្រប់តំបន់នៃប្រទេសជាពិសេសតំបន់ដែលចាញ់ប្រៀបហើយត្រូវតែបានទៅដល់គ្រប់ស្រទាប់នៃសង្គមពាក្យថាតំបន់កាញ់ប្រៀបឧទាហរណ៍ពេលនោះគណៈបកប្រជាជនហើយនឹងគណៈបកហ៊ុនសែនពេជ្រឈ្នះឆ្នោតអញ្ចឹងអ្នកដែលដឹកនាំប្រទេសនោះគាត់គឺមានប្រវត្តិជាហ៊ុនសែនពេជ្រមានប្រវត្តិជាគណៈបកប្រជាជនអញ្ចឹងបើពួកគាត់ស្អប់ពួកក្រុមខ្មែរក្រហមកម្ពុជាប្រជាធិបតេយ្យរបស់លោកប៉ុលពតអ៊ីសទីកេសផនក្នុងឯកសារនេះគេបញ្ជាក់ថាអ្នកឯងតើបានដឹកនាំប្រទេសហើយរាល់ការផ្ដល់ជំនួយសេដ្ឋកិច្ចត្រូវតែបម្រើដល់ប្រយោជន៍គ្រប់តំបន់ទាំងអស់ទោះបីជាប្រយោជន៍ចាញ់ទោះជាតំបន់ណាញ់ចាញ់ប្រៀបឬជាតំបន់តែដឹកនាំដោយក្រុមលោកពលពតអ៊ីនស៊ីកេតផតក៏អ្នកឯងត្រូវអភិវឌ្ឍដែរអ្នកឯងត្រូវកសាងដែរអ្នកឯងមិនអាចរើសអើងទេនេះចេះវិញចេះឬក៏តំបន់ហ្នឹងគឺជាតំបន់ដែលក្រុមលោកពលពតអ៊ីនស៊ីកេតផតដឹកនាំពេលដែលសេដ្ឋកិច្ចត្រូវអភិវឌ្ឍក៏ដាច់ខាតត្រូវតែអភិវឌ្ឍស្មើគ្នាមិនអាចក្រុមលោកពលពតស្រាប់តែឃើញក្រុមលោកហ៊ុនសែនឬក៏ក្រុមហ៊ុនសែនពេជ្រដែលខ្លួនមិនចូលចិត្តខ្លួនមិនពេញចិត្តស្រាប់តែអត់ឲ្យអភិវឌ្ឍអត់ទេនេះបើក្នុងករណីក្រុមពលពតអ៊ីស៊ីកេតផនដឹកនាំប្រទេសនេះចង់ចង់និយាយចឹងណាអាហ្នឹងកន្លែងតំបន់ដែលចាញ់ប្រៀបគឺចាញ់ដោយសារតែសង្គ្រាមមុន91ហ្នឹងឯងហើយត្រូវតែធ្វើឲ្យគ្រប់ស្រទាប់បានន័យថាមិនមែនការអភិវឌ្ឍត្រឹមតែនយោបាយអន្តរជាតិឡើងទៅលើទេ
ឬក៏រដ្ឋរៃឡើងទៅលើដែរឬក៏ច្បាយខេត្តឡើងទៅលើទេឬក៏ច្បាយស្រុកឡើងទៅលើដែរឬក៏មេឃុំឡើងទៅលើទេគឺរដ្ឋការអភិវឌ្ឍគឺត្រូវតែធ្វើគ្រប់ស្រតបបុគ្គលម្នាក់ម្នាក់គ្រួសារនីមួយនីមួយភូមិនីមួយនីមួយឃុំស្រុកខេត្តរហូតហើយគ្រប់វិស័យទាំងអស់នេះហៅថាគ្រប់ស្រតបចាប់បានហើយនៅបងសឹងរាជភូមិបងប្អូនណាត់ឯងមកវត្តខ្មែរក្រោមនេះបងខ្មែរលើខេអេក៏បានសុសេដែរបងក៏មានកន្លែងស្នាក់នៅនៅដុំស្ទឹងមានចៃដែរគឺអាចតេតងទៅគាត់បានគាត់ទៅទៅសេខមមិនថ្មីថ្មីហ្នឹងដែរគឺល្អហើយចាសំណួររបស់ទេប្រតិពីបើគ្មានកងសងស៊ីវិញតើមានន័យដូចមកដេចបញ្យល់ហើយបញ្យល់ហើយហើយអមាញ់មិញបញ្យល់រឿងមានកងសងស៊ីបើន័យថាម៉េចគ្មានកងសងស៊ីបើន័យថាម៉េចចាំស្ដាប់ឡើងវិញបងមកយ៉ងមកយ៉ងនេះកំពុងស្ពឺណាហើយតេតងទៅបងមកទៅបងមកយ៉ងមកយ៉ងបងបងមកយ៉ងមកយ៉ងទី1បងត្រូវតែមានបាយកកទី2បងត្រូវតែមានត្រីអាំងត្រីសាបទើបអាចមកហូបជាមួយជក់បានប៉ុន្តែប្រយ័ត្នខំប្រឹងដាក់ត្រីសាបស្អីក៏មិនដាក់មកមកដល់ពូម៉ៅអត់មកទៅទៅមិនទៅតាក់តងពូម៉ៅមុនណាជក់ពូម៉ៅតាមតែខ្ញុំស្មានទេមកទៀតដែរពួកខ្ញុំមិនទៅរតនគិរីថ្ងៃមុនមិនដឹងទៅផងស្រាប់តែឃើញមកកេះទៅដល់រតនគិរីបងមកហើយបងមកកូនប្រុសរបស់បងឃើញនឹងកូនស្រីរបស់បងរីចម្រើនខ្លាំងអញ្ចឹងបងសប្បាយចិត្តមិនដឹងជាហាងលក់ម៉ូតូអឺចក់ប៊ុនយឿននឹងស្អែកបានមកអត់ទេណាសង្ឃឹមតែបានមកដែរប៉ុន្តែទប់ទល់ទៅណាប្រឹងប្រែងទៅណាបងពេចពេចបងប្អូនអ្នកដែលចង់បានសភៅសម្រាប់ដែលបងប្អូនមកដល់មកស្អែកគឺជាឱកាសដែលបងប្អូនមកភ្នំពេញបងប្អូនតេតងទៅវិចិត្រខ្លួនឯងដើម្បីឲ្យពួកគាត់រៀបចំណាបងប្អូនទៅសេនៅទីនេះក៏ពួកគាត់អត់ទាន់ឃើញដែរអញ្ចឹងសូមបងប្អូនជួយតេតងទៅវិចិត្រផ្ទាល់ណាបងប្អូននៅតាមខេត្តចង់បានអីគេខ្លះប្រាប់ទៅវិចិត្រណាជាទូទៅពួកយើងយកកិច្ចសភើកិច្ចព្រមព្រៀងតាមខ្លួនតែបងប្អូនចង់បានសភើផ្សេងប្រាប់មុននេះហើយអឺខ្ញុំសូមមើលសំណួរផ្សេងទៀតអឺលោកអំជាសមេតាបងសាសៃតាបងចក់ប៊ុនយឿនបានមកដែរបងសឹមឆាយដូចម្ដេចបានជាបារាំងមិនប្រគល់រដ្ឋបាលឲ្យខ្មែរតែបែរទៅជាប្រគល់រដ្ឋបាលឲ្យយួនទៅវិញបងសឹមឆាយចង់សួររឿងកម្ពុជាក្រោមណោះតែខ្ញុំសូមជូនហេតុផលបីតែបងសឹមឆាយនៅបារាំងស្រេចយើងចូលបណ្ណាល័យបារាំងទាំងអស់គ្នាសូមបងឲ្យនឹងកូនស្រីពឹងឲ្យណាពឹងកូនពៅកូនស្រីពៅបងឲ្យនឹងបងឆ្លៀតទៅឲ្យជាមួយនឹងបងអូនថ្លៃបងសូមទៅណាសូមឲ្យបងទៅរកឯកសារនឹងឯកសារនឹងគេទៅសេអំពីការសម្ដែងរបស់សភាជាតិបារាំងទេកុំយកអាកដាស់មកស្ដាប់តែគេសម្ដែងនឹងខ្ញុំអត់យល់ទេគឺមានការប្រជុំរបស់សភាជាតិបារាំងហេតុផលទី1ខ្ញុំនិយាយអំពីល្បិចរបស់យួនខាងជើងធ្វើជាវាយបារាំងយួនខាងត្បូងធ្វើជាយោចិត្តបារាំងយួនខាងជើងមកពង្វក់ឡាវឲ្យវាយបារាំងយួនខាងត្បូងយោចិត្តបារាំងខ្មែរយួនខាងជើងពង្វក់ចិត្តខ្មែរកណ្ដាលឲ្យនៅជាមួយយួនវៀតកុងបង្កើតចលនាកុម្មុយនីស្តឌូចិនឆ្នាំ1947-49រហូតដល់ឆ្នាំ1953ទីបំផុតប្រមូលគ្នាវាយបារាំងអញ្ចឹងទាំងយួនខាងជើងទាំងឡាវទាំងខ្មែរកណ្ដាលប្រមូលពួតគ្នាវាយបារាំងឯខ្មែរកម្ពុជាក្រោមវិញគឺត្រូវបានយួនខាងត្បូងសង្កត់ជាប់ដល់ពេលបារាំង
ចង្អុលមើលមុខអឺពួកអាយួនខាងជើងវាវាយអញពួកឡាវវាយអញពួកខ្មែរកដាលវាយអញអញ្ចឹងបើអញចាញ់អញត្រូវអាណាដែលរណបអញអញ្ចឹងយួនខាងត្បូងរណបអញដូច្នេះហេយួនខាងត្បូងហើយមកនេះអញចាញ់ហើយឯងយកទៅប៉ុន្តែដើម្បីឲ្យស្រោតច្បាប់ដើម្បីឲ្យវាមានរូបភាពស្រោតដាប់គឺហេតុផលទី2ត្រូវដាក់មកគ្នាតើបើកាលណាបារាំងដកចេញតើខ្មែរព្រមទេខ្មែរកម្ពុជាក្រោមក៏មិនព្រមខ្មែរកណ្ដាលក៏មិនព្រមអញ្ចឹងគឺយួនត្រូវតែបញ្ចុកបញ្ស៊ីទេសាភិបាលបារាំងហៅថារេស៊ីដង់បងមើលណារេស៊ីដង់រដ្ឋទេសាភិបាលបារាំងប្រចាំនៅកូសាំងស៊ីនប្រចាំនៅខ្មែរកម្ពុជាក្រោមដោយយួនពង្វក់ជាមួយនឹងស្រីជាមួយនឹងការចូលចិត្តគ្រប់សបែបពីហាងយួនហាត់ដបងដើម្បីឲ្យបារាំងព្រមប្រគល់ទឹកដីកម្ពុជាក្រោមឲ្យទៅខ្លួនដើម្បីទួតការបន្តទោះបីជាបារាំងដឹងថាខ្លួនមិនអាចផ្ទេររដ្ឋបាលនេះឲ្យទៅយួនទេពីព្រោះខ្លួនគឺបានសន្យានៅក្នុងសន្ធិសញ្ញាអន្តរជាតិមួយគឺបង្កើតនៃអង្គការសហប្រជាជាតិថ្ងៃទី24ខែតុលាឆ្នាំ1945ទៅហើយតែខ្លួនគ្មានសិទ្ធិក្នុងការកាត់ទឹកដីឲ្យទៅប្រទេសណាទៀតទេប៉ុន្តែដើម្បីអាចឲ្យសភាបារាំងអនុម័តគឺបារាំងធ្វើប្រជាមតិថាតើដែនដីកូសាំងស៊ីននេះតើពលរដ្ឋដែលរស់នៅក្នុងដែនដីកូសាំងស៊ីននេះនៅព្រៃនគរជាពិសេសតើអ្នកឯងចង់ឲ្យបារាំងប្រគល់ទឹកដីនេះឲ្យទៅរដ្ឋបាលនេះឲ្យទៅខ្មែរកណ្ដាលគ្រប់គ្រងឬក៏ឲ្យទៅយួនខាងត្បូងបៅដែរគ្រប់គ្រងគឺពួកគេធ្វើប្រជាមតិចំរដូវចូលឆ្នាំខ្មែររបៀបលេបខ្មែរកម្ពុជាក្រមដោយប្រើ4មិថុនាដើម្បីបំបិតភ្នែកបំបិតច្មោះបំបិតមាត់ខ្មែរកុំឲ្យខ្មែរនិយាយគឺមានតែឲ្យអាថ្ងៃដែលខ្មែរកំពុងភ្លេចខ្លួនទៅចូលឆ្នាំទៅខ្វាក់ខ្វាត់អស់ទៅអស់ហើយចូលឆ្នាំកំពុងតែរំលេងសបាយពេញវត្តយួនចាប់ផ្ដើមបោះឆ្នោតដល់ធ្វើប្រជាមតិទៀងផុតញាក់ដែរធ្វើប្រជាមតិភាគច្រើនគឺជាយួនអញ្ចឹងចំនួនពលរដ្ឋយួនចង់ឲ្យយួនគឺជាអ្នកគ្រប់គ្រងមិនជារឿងធម្មតាប៉ុន្តែបារាំងបានអីបានប្រជាមតិហ្នឹងយកទីសាបារាំងនៅកូសាំងស៊ីហ្នឹងយកអាប្រជាមតិនេះយកទៅឲ្យបារាំងនៅឯប៉ារីថាពលរដ្ឋនៅក្នុងដែនដីកូសាំងស៊ីនេះចង់រស់នៅក្រោមរដ្ឋបាលបើដែរអត់ចង់រស់នៅក្រោមរដ្ឋបាលខ្មែរកម្ពុជាកណ្ដាលទេហើយនឹងទី3ពលរដ្ឋខ្មែរអត់មាននរណាគេទៀមទាតបាទេមានតែព្រះអង្គសេនុបានចេញហៅថាអីគេចត់ម៉ាយជាលិខិតមួយទៅឲ្យប្រធានាធិបតីបារាំងប្រេសដង់របស់បារាំងថាព្រះអង្គមានការខកចិត្តឲ្យព្រះអង្គមិនបានព្រមព្រះអង្គមិនសុខចិត្តថាដែននៃកូសាំងស៊ីននេះគឺជារបស់យួនខាងត្បូងឡើយយ៉ាងហោចណាស់យើងមានប៉ុណ្ណឹងគឺប៉ុន្តែទោះបីយ៉ាងណាក៏ដោយគេបានសម្រេចចិត្តនៅសភាជាតិហើយបងសុនឆាយគឺសភាជាតិបារាំងគេអនុម័តអញ្ចឹងក៏លើកទី3នៅពេលណាដែលអត់មានអ្នកទៀមទាអត់មានអ្នកតវ៉ាព្រះអង្គបានត្រឹមតែចេញចត់ម៉ាយនឹងព្រះអង្គគ្មានទៀមទាតវ៉ាឯណាអញ្ចឹងនេះហើយគឺជាហេតុដែលធ្វើឲ្យបារាំងផ្ទេររដ្ឋបាលអាណានិគមឲ្យទៅយួនបាវដែរប៉ុន្តែតើការផ្ទេរនេះវាស្រោចប្រាក់ទេវាអត់សម្រាប់តាមម៉ោងខ្ញុំបានបញ្យល់ថា4មិថុនាមិនមែនជា4មិថុនាដែលធ្វើឲ្យខ្មែរបាត់បង់កម្ពុជាក្រោមហើយរហូតដល់ពេលនេះកម្ពុជាក្រោមក៏អត់បាត់ទៅណាដែរសូមត្រាប់ដើមមកខ្ញុំនិយាយរឿងថាកម្ពុជាក្រោមមិនបាត់ទេមិនទៅឯណាទាំងអស់ដែលធ្វើឲ្យពួកខ្ញុំមិនគ្រប់គ្រងបុលមិថុនាថាជាថ្ងៃដែលបារាំងកាត់ទឹកដីឲ្យយួនឬក៏កាត់ទឹកដីផ្ទេររដ្ឋបាលឲ្យទៅយួនទេបើយួនយល់ថាជារបស់ខ្លួនមានរឿងអីដែលបង្កើតសន្តិសុខណា54កិច្ចព្រមព្រៀងប៉ារីស73ហើយនឹង30មេសា75នោះហ៎យួនមិនភ្លឺដល់ថាអង្គគេ
ខួរក្បាលរបស់គេជ្រុលណាស់យួនមិនបានប្រើអ្នកប្រើគ្រឿងញៀនឬក៏អ្នកប្រមឹកដើម្បីមកដណ្ដើមទឹកដីយើងទេយួនប្រើអ្នកប្រាជ្ញសៀមប្រើអ្នកប្រាជ្ញបារាំងអមេរិកចិនយួនសៀមប្រើអ្នកប្រាជ្ញដើម្បីមកដណ្ដើមប្រទេសយើងយើងទៅតែបង្កើតអ្នកប្រាជ្ញដូចគ្នាហើយគម្ពីរអ្នកប្រាជ្ញរបស់យើងគឺកិច្ចព្រមព្រៀងប៉ារីសសិលសមាធិបញ្ញាភាសាខ្មែរសុចិពលិគឺជាក្បួនអ្នកប្រាជ្ញមនុស្សខ្មែរឲ្យទៅជាអ្នកប្រាជ្ញគឺជាមធ្យោបាយតែមួយគត់ដើម្បីការពារជាតិមាតុភូមិព្រោះប្រទេសនេះអត់ចេះការពារខ្លួនឯងទេមនុស្សទើបចេះការពារប្រទេសផ្ទះមិនចេះសម្អាតខ្លួនឯងទេមនុស្សទើបចេះសម្អាតផ្ទះខ្មែរការពារទឹកដីតាំងពីរាប់រយពាន់ម៉ឺនឆ្នាំមុនទៅឲ្យយើងយើងត្រូវបង្កើតការពារទឹកដីទុកឲ្យខ្មែរចំនួនក្រោយដែរចំនួនក្រោយក្រោយដែរអត់អីទេក៏មកអីណាបងចក់ប៊ុនយឿនពួកខ្ញុំក៏មិនបានទៅបង្ខំឬក៏និយាយដើម្បីឲ្យបងប្អូននឹងគឺបោះបង់សេដ្ឋកិច្ចគ្រួសារទេអញ្ជើញចោះពូភ្នំភ្លក់ស័ក្តិសិទ្ធអញ្ជើញនៅផ្ទះចោះណាពីពូសេដ្ឋកិច្ចគ្រួសាររបស់អ្នកទាំងអស់គ្នាក៏សំខាន់ដែរខ្ញុំនិយាយនេះឲ្យបងប្អូនមានសតិស្មារតីតែប៉ុណ្ណោះមិនបានឲ្យបងប្អូនត្រូវតែមករូបអីក្រលំបាកវេទនាខ្ជិលជំពាក់គេវត្តកអីគេអត់ទេតែបើចង់និយាយថាឥឡូវខ្ញុំចង់ចូលរួមសកម្មភាពជាតិឲ្យបានច្រើនហើយតែជាវគ្គភាពរបស់ខ្ញុំមិនធូរធារទេខ្ញុំចង់ឲ្យជីវភាពធូរធារត្រូវធ្វើអីជួយជែកគ្នាបានប៉ុន្តែចេះពួកខ្ញុំជាអ្នកគិតអ្នកទាំងអស់គ្នាជាអ្នកធ្វើព្រោះអ្នកមានគំនិតប៉ុណ្្នឹងគឺអ្នកមានជីវភាពប៉ុណ្្នឹងពួកខ្ញុំមិនបានតែជួយធ្វើទេប៉ុន្តែពួកខ្ញុំមានគំនិតបងប្អូនខ្ញុំអួតខ្លួនឯងតែអួតឲ្យបងប្អូនថាព្រះណាខ្ញុំជឿខ្ញុំរៀនបានលេខ1រាល់ខែរហូតដល់តែគ្រូមកសួរឪពុកខ្ញុំថាខ្ញុំហូបអីក្នុងចំណោមបងប្អូនខ្ញុំ14អ្នកខ្ញុំកូនទី9ពេលដែលខ្ញុំចេញមកព្រមពេញខ្ញុំដេកតាមផ្លូវអស់ជាង3ឆ្នាំខ្ញុំនៅរៀនចប់បរិញ្ញាបត្រគេរៀនតយកអនុបណ្ឌិតបានខ្ញុំអាចតើជាង30ប្រទេស38ប្រទេសធ្វើការងារមានប្រាក់ខែជាង3000ដុល្លារលលាក្បាលរបស់ខ្ញុំត្រូវបានអង្គការសហជាតិនៅបាងកកប្រើហើយនឹង UN នៅស្រុកខ្មែរ UNDP UNHCR UN Women UNICEF UNESCO UN ដែលជាស្ថាប័នធ្វើទៅលើយុវជន UNFPA ហើយនឹង UNAIDS ខួរក្បាលរបស់ខ្ញុំអាចត្រូវបានក្រុមហ៊ុនបារាំង Alba Projects ក្រុមហ៊ុនរបស់ជប៉ុនក្រុមហ៊ុនរបស់អាមេរិកអាចប្រើរលាកក្បាលខ្ញុំបានបានន័យថាគូក្បាលរបស់ខ្ញុំអាចប្រើត្រឹមប៉ុណ្្នឹងបានតែដោយសារតែជាតិមាតុភូមិខ្ញុំយល់ថាលុយគឺទុកម្ដងប្រទេសជាតិលក់មិនដាច់ទេហើយមិនត្រូវលក់ជាតិទៀតអញ្ចឹងមានតែប្រវល់គ្នាការពារជាតិបើលុយសំខាន់ម្លេះពួកខ្ញុំមិនចាំបាច់បោះបង់ការងារសុភាធ្វើការងារនៅបាងកកក៏ប្រាក់ខែប្រហែលជា800អឺរ៉ូដែរ8900អឺរ៉ូដែរគ្រប់គ្រង20ប្រទេសជាងតើនៅស្រុកគេធ្វើការងារស្រួលខ្ញុំតើនៅអង់គ្លេសខ្ញុំធ្វើការងារនៅអង់គ្លេសនៅទីក្រុងឡុងហើយនឹងនៅបូឡង់ Netherlands អញ្ចឹងខ្ញុំអត់ចាំបាច់មកវិញក៏បានដែរខ្ញុំធ្វើការងារនៅស្រុកខ្មែរនៅភូមិងារនៅប្រទេសតំបន់អាស៊ីនេះកំពុងអួតថាកុំឲ្យជឿតែខ្ញុំចង់បញ្ជាក់ថាពួកខ្ញុំមានលលាក្បាលដែលអាចប្រើបានតែខ្ញុំគ្មានរូបរាងកាយច្រើនទេមានតែរូបរាងកាយតែមួយនឹងទេអញ្ចឹងបងប្អូនត្រូវការ
ប៉ុន្តែអញ្ចេះជាតំណមបើចង់ប្រាពួកខ្ញុំងាយទេកុំជួនបងសុំឆាយប៉ុន្តែត្រូវមានអីអ្នកត្រូវមានសិលសមាធិនិងបញ្ញាអ្នកត្រូវយល់ច្បាស់ជាគោលអ្នកត្រូវតែមានម្ចាស់ការចំពោះខ្លួនឯងពួកខ្ញុំមិនមែនជាអ្នកទេពួកខ្ញុំបានត្រឹមតែជាសម្លៀកបំពាក់អ្នកពាក់ម្ដងមកកាលបានហើយត្រឹមជាមួកពាក់នៅពេលក្តៅបានហើយត្រឹមជាឆ័ត្រទទួលពេលភ្លៀងឬក៏ក្តៅបានហើយត្រឹមស្បែកជើងពាក់ជាន់បារាធ្វើបានហើយកុំដោយសារអូចាំស្រូនមកបានធ្វើការងារហ្នឹងអូបើគ្មានស្រូនសុភាទេធ្វើការងារហ្នឹងកើតមុនក្រោយខ្ញុំគង់រត់ចេញទេខ្ញុំនៅជាមួយទេពួកខ្ញុំគ្មានកម្លាំងអញ្ចឹងទេពួកខ្ញុំបានត្រឹមថាស្រូនឥឡូវបងទៅពាក់បំណុលគេអញ្ចឹងតែខ្ញុំអាចដោះស្រាយមិនបានមកទៅជួយគ្នាខ្ញុំហាន់ជ្រៀកជម្រៀកឲ្យប៉ុន្តែធ្វើណាតែម្ដងពីរដងឈប់ធ្វើឈប់និយាយហើយមិនអ្នកអត់ពីខ្ញុំសាបឯណាអ្នករស់សង្វយូដែរឲ្យមុនមានខ្ញុំឥឡូវមានខ្ញុំគ្រាន់តែខ្ញុំចង់ជួយទេតាទឹកចិត្តតាណោះមិនចឹងសភាឥឡូវមានសំណួរទៀតទេបើអត់តមានសំណួរទេនឹងមានចម្រៀងដាក់ចម្រៀងមួយបាត់សិនឬក៏ពីរបាត់សិនហើយរងចាំសំណួរបងសឹមឆាយបានចម្លើយហើយណោះខ្ញុំនិយាយញាប់ពេកបងអាចចប់ស្ដាប់ឡើងវិញបានអាចចប់ស្ដាប់ឡើងវិញបានបងប្អូនអញ្ចឹងចម្រៀងតែពួកខ្ញុំនឹងដាក់ជូនបងប្អូននេះគឺជាបើខៃតាចុចមើលមើលពួកបាត់ណាចម្រៀងនេះគឺមានចំណងចំណងជើងថាបរទេសអាចប្រើខ្មែរបានហើយចុះហេតុអ្វីបានជាខ្មែរមិនប្រើគ្នាបរទេសពង្វក់ខ្មែររហូតដល់តែខ្មែរស្ទើរតែវង្វេងបរទេសអាចប្រើខ្មែរដែលក្បត់ជាតិដែលលក់ក្បាលហេតុអ្វីបានជាយើងមិនជឿជាក់គ្នាចុះបើយើងជឿជាក់គ្នាតើយើងយកអ្វីជាគោលបើយើងបើងាកងាកប៉នេះងាកងាកក្បត់ប៉នោះងាកងាកក្បត់បាត់រហូតធ្វើឲ្យយើងពងវិញពងវត្តអត់ហើយនោះសូមស្ដាប់ដូចតទៅនេះចាំមកព្រះយោសងាយចេះនេះមួយនេះសូមជឿណាស់ស្ដាប់ដូចតទៅនាមកម្ពុជានាមខ្មែរទូទីនាមជាតិប្រអប់ៃកាពីជាតិសង្ឃាពីទឹកដីជាតិដ៏មានវ័យថ្លៃថ្លានេះរជាតិទេពចៅចំបានសំឡាប់សន្តានបង្កើតអាសន្នអដិតតកាលឬបច្ចុប្បន្នពួកគេប្រឹងប្រែងលួចកេងប្រៀបលើI'm not afraid of the dark.
ลับเย็นกบตามอ่อนเลจอกไม้ยังวิ่งกูตาตรึกเวกมนึ่งแสงเสือตรึกตกจันทนีไม่ตกจันทนีปรากบุญกมปีហើយចម្រៀងនេះក៏ពួកយើងនិពន្ធឡើងក្នុងគោលបំណងដាស់សតិស្មារតីជួយបងប្អូនជនរួមភាសាដូចគ្នាអំពីរបៀបដែលពួកយើងចូលរួមជួយជាតិកុំឲ្យតែពួកយើងនឹងចេះតែព្រួយខ្លួនជាងការដាស់សតិស្មារតីរបស់ចម្រៀងទាំងឡាយគឺក្នុងគោលបំណងចង់ឲ្យបងប្អូននឹងបានដឹងថាតើខ្លួនឯងធ្វើអីបានកុំនៅតែបន្តគិតថាតើប្រទេសខ្មែរទៅជាយ៉ាងណាណោតើនយោបាយក្បាយខ្មែរទៅជាយ៉ាងណាណោបើគិតតែខ្មែរទៅជាយ៉ាងណាយ៉ាងណាឲ្យចោះញាក់ធ្វើអីណាបងប្អូនទេចង់ពេលចង់រោទំនៀងនឹងម្ដងដូចជាពិបាករោបន្តិចណាអេធ្វើម៉េចយើងអាចមកនៅដាក់មកកន្លែងបានសុភីនោះអឺបើអាចដាក់មកកន្លែងបានវាស្រួលរោទៅពេលចង់ចាក់ខ្សែម្ដងគឺពិបាករោណាណាអឹមហើយចម្រៀងនឹងត្រូវទីសាដោនឡូតវាអត់ដោនឡូតខាច់ណាដោនឡូតវាអត់ចេញមកខាងនេះខ្ញុំបុំលៀនអឺហ្នឹងមែនណាអានេះមានវ៉ាន់ឌីណាមែនទេហាននឹងអា4នាទីចាំឃើញបងអូនណាចាំមើលខ្ញុំមើលទេមើលបាទអត់ទេដូរហើយដូរជំនាញណាបងប្អូននេះគឺជាវិធីការសំលួចម្លើយបងប្អូនអាចទៅរូមានសំលួអីដែលចង់ឲ្យពួកយើងអឺឆ្លើយអាចសូមជួយមកចោះណាដូចនេះខ្ញុំរូជំនាញសិនបងប្អូនអញ្ជើញបងប្អូនមកចូលរួមជាមួយគ្នានៅវត្តខ្មែរក្រោមឯមកព្រឹក7:00-8:00រហូតដល់11:00កន្លះតាមខ្មែរប្រាំធ្វើឲ្យជឿ
ឿជាងត្រាយរលអន្ទាក់អើអើចឹងក៏ជាប្រុងត្រាយរលអន្ទាក់អើអើចឹងក៏ជាប្រុងទីតាំងប្រសិទ្ធអើអើចិញ្ចឹមពូជខ្មែរទឹកដីធ្វើស្រែអើអើចំការក្រោយគុំចិញ្ចឹមជាតិខ្មែរគន់ដាលលើក្រំក្មេងចាំងតូចធំអើអើខ្មែរល្បីសង្ស័យក្មេងចាំងតូចធំអើអើខ្មែរល្បីសង្ស័យគេយើងហើយដោយសិលបញ្ញា23តុងឡាមើច្បាប់ជាស្រឡៃការពីទីនីកម៉ែទាំងចិត្តឆ្ងាយធ្វើនយោបាយហើយពលរដ្ឋសង្កំធ្វើនយោបាយហើយពលរដ្ឋកម្មទឹកដីខ្មែរមានហើយជីវិតរវើកពលរដ្ឋចេញលើកមើលឲ្យផ្សព្វផ្សាយប្រចាំពលឯកតាំងនាមម្ចាំងអំណាចប្រាំពលសល់ឆ្វេងស្ដាំមើលឲ្យកើតឯកភាពជាតិពលស្គាល់ឆ្វេងស្ដាំអើអើយកើតឯកភាពជាតិThank you.
តចម្រៀងកម្មផ្លែតកម្មបត់ទៀតខ្ញុំមើលសំណួរឆ្លើយមួយសិនកម្មដាក់ចម្រៀងមកបត់ទៀតបងប្អូនឥឡូវខ្ញុំសូមមើលចំសំណួររបស់បងអូនចយវិចិត្រសិនបងវិចិត្រសួរអំពីមេត្រា40ទំព័រ48ចំណុចទី8តើហេតុអ្វីសហប្រធានបរិង្គរដ្ឋប្រធានហើយនិងអគ្គលេខាធិការអង្គការជាតិធ្វើការពិគ្រោះជាមួយសមាជិកអចិន្ត្រៃយ៍ខ្ញុំដូចជាអត់ឃើញអាហ្នឹងទេទេចង់និយាយថាវាអត់ដែលមាននៅក្នុងឃ្លាថាសហប្រធានហើយនិងអគ្គលេខាធ្វើពិគ្រោះជាមួយសមាជិកអចិន្ត្រៃយ៍ទេបើអគ្គលេខាធិការឬក៏បើជាបណ្ដាហត្ថលេខាអីមានចំណុចទី8ណាតែចំណុចទី8អត់មានឃ្លានឹងមានតែបងចុចវាចិត្តកាត់បានជួបកម្មទៅយ៉ាងទូលំទូលាយជប់មានទូលំទូលាយទេសភាស្ដាប់បងអានវិញបន្ទាប់ពីការផ្អាកសម័យប្រជុំលើកទី1នៃសន្និសីទមកសហប្រធាននិងអគ្គលេខាធិការអង្គការសហប្រជាជាតិបានធ្វើការពិគ្រោះយ៉ាងទូលំទូលាយជាពិសេសជាមួយនឹងសមាជិកអចិន្ត្រៃយ៍ទាំង4របស់ទាំង5របស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិជាមួយនឹងក្រុមប្រឹក្សាជាតិខាងខ្ពស់នៃកម្ពុជានិងជាមួយអ្នកចូលរួមដទៃទៀតនៃសន្និសីទនេះអានឹងមានប៉ុន្តែបើសិនបើថាឲ្យថាប្រធានបរិង្គឥណ្ឌូនេស៊ីហើយនឹងអង្គការជាតិភាសាជាមួយនឹងសមាជិកអចិន្ត្រៃយ៍វាអត់មានទេណាបងចុយវិចិត្រមើលឡើងវិញណាអញ្ចឹងសួរមកកណាត់ខ្សែអត់ចេញទេខ្ញុំអានឲ្យស្ដាប់អានឹងវាមិនលបាស់វាបន្ទាប់ពីការផ្អាកសម័យប្រជុំលើកទី1នៃសន្និសីទមកផ្អាកចឹងសន្និសីទលើកទី1នៅថ្ងៃ30កក្កដាដល់30សីហា1989មួយខែពេញដោយសារតែវាមានភាពមិនប្រក្រតីជាច្រើនគឺសន្និសីទលើកទី1ត្រូវបានផ្អាកចាប់បានហើយនៅបងប្អូនចយវិចិត្របងប្អូនដែលនៅទីនេះសន្និសីទលើកទី1ហ្នឹងគឺត្រូវបានផ្អាកហ្នឹងគឺបន្ទាប់ពីប្រជុំបានមួយខែ30ខែ7រហូតដល់30ខែ8 1989ហ្នឹងគឺសន្និសីទនៅទីក្រុងប៉ារីប្រទេសបារាំងស្តីអំពីកម្ពុជាហ្នឹងគេផ្អាកសិនហើយចុះហេតុអីបានផ្អាកម្ចាស់សំណួរអត់សួរទេម្ចាស់សំណួរសួរថាចុះហេតុអីបានជាពិគ្រោះនេះកន្លែងហ្នឹងណាអញ្ចឹងបងប្អូនចុះវិចិត្រស្មាននឹងភ្នែកបងទូបីមួយណាក៏ភ្នែកមើលឯងឃើញដែរតែប្រឹងបន្ទាប់ពីការផ្អាកសម័យប្រជុំលើកទី1នៃសន្និសីទមកសហប្រធានបារាំងនៅឥណ្ឌូនេស៊ីនេះបូកជាមួយនឹងលោកអគ្គលេខាធិការអង្គការសហជីវិតទាំងពីរហ្នឹងពិគ្រោះត្រូវធ្វើការពិគ្រោះយ៉ាងទូលំទូលាយជាមួយនឹងសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហជីវិតនឹងមួយហើយពិគ្រោះជាមួយនរណាទៀតគឺជាពិគ្រោះជាមួយនឹងភាគីខ្មែរទាំង4នៅពេលនោះហៅថាក្រុមប្រឹក្សាជាតិជាន់ខ្ពស់ហើយពិគ្រោះជាមួយនរណាទៀតគឺជាពិគ្រោះជាមួយនឹងបណ្ដាប្រទេសដែលចូលរួមនៃសន្និសីទនេះអញ្ចឹងពិគ្រោះទាំង3ហ្នឹងអានេះបានជាសំណួរណាពីពួកពិគ្រោះតែមួយអត់បានទេបូនចយវិចិត្រខ្ញុំសូមពន្យល់ហេតុផល3ចាប់ឲ្យជាប់ណាហេតុផលទី1ពីព្រោះឯកសារនេះ
បើអនុម័តហើយត្រូវតែឲ្យមានកងទ័ពមួយឃាវអង្គការសហប្រជាជាតិនៅកម្ពុជាអញ្ចឹងវាត្រូវពិគ្រោះជាមួយនឹងក្រុមប្រឹក្សាសន្តិសុខដើម្បីបង្កើតអន្តរយុណមិកប៉ុន្តែក៏មានការព្រមព្រៀងពីបណ្ដាសមាជិកខ្មែរទាំង4 SNC ហើយក៏ត្រូវមានការព្រមព្រៀងពីបណ្ដារដ្ឋាភិបាលខ្មែរដែរនេះគឺជាឯកសារពិសេសនេះជាហេតុផលទី1ព្រោះខ្លួនដែលជាអង្គការសហប្រជាជាតិដែលជាសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិត្រូវបង្កើតកងទ័ពនៅស្រុកខ្មែរយូណាមិចនឹងហ៊ុនតាក់ពីហេតុអ្វីបានជាសហភាពប្រាំងរុស្ស៊ីបូកជាមួយនឹងលោកអគ្គលេខាធិការអង្គការសហប្រជាជាតិត្រូវពិគ្រោះជាមួយនឹងភាគីក្រុមប្រឹក្សាសន្តិសុខអចិន្ត្រៃយ៍ផងជាមួយនឹងភាគីខ្មែរទាំង4ផងជាមួយនឹងបណ្ដារដ្ឋដែលចូលរួមសន្និសីទផងពីព្រោះគឺទៅបង្កើតរដ្ឋាភិបាលកម្ពុជាថ្មីមួយរំលាយអាចាស់ចោលទាំងអស់បង្កើតអាថ្មីហើយគ្មាននរណាដែលអាចមានសមត្ថភាពនិងលទ្ធភាពបង្កើតរដ្ឋាភិបាលកម្ពុជាថ្មីមួយដោយគ្មានការអន្តរាគមន៍របស់អង្គការសហប្រជាជាតិនឹងមានការព្រមព្រៀងពីភាគីខ្មែរទាំងអស់ហើយនឹងមានការគ្រប់គ្រងពីបណ្ដារដ្ឋាភិបាលហើយហើយណាបងប្អូនទៀតបើគ្មានអន្តរយុទ្ធនិមិត្តចូលមកជួញដីខ្មែរដើម្បីរៀបចំការបោះឆ្នោតការបោះឆ្នោតនោះមិនអាចទៅបានទេតែបើមានការបោះឆ្នោតហើយភាគីខ្មែរទាំង4មិនព្រមព្រៀងជ្រោមជ្រែងជួយដល់ភាគីអង្គការសហជីវិតក៏មិនអាចអនុវត្តកិច្ចព្រមព្រៀងបានដែរតែបើមានភាគីខ្មែរទាំង4បើគ្មានយួនគ្មានចិនគ្មានអាមេរិកគ្មានបារាំងគ្មានបណ្ដារដ្ឋហត្ថលេខីទេអាណាហ៊ានធ្វើអាចោលលុយជាតិមេចោលនៅពេញស្រុកខ្មែរនៅលើពិភពលោកហើយបើចង់ឲ្យភាគីខ្មែរទាំង4ត្រូវគ្នាបើយួនមិនត្រូវជាមួយចិនចិនមិនត្រូវជាមួយយួនបើអាមេរិកបារាំងចិនយួនសៀមមិនត្រូវគ្នាទេបើបណ្ដារដ្ឋហត្ថលេខីមិនចូលរួមអន្តរាគមន៍ទេមានលុយណាធ្វើលោកហ៊ុនសែនផលិតលុយបានប្រហែល100,000 ដុល្លារជួយអ្វីបានបងសឹមឆាយប្រហែលនេះណាបងជួយបញ្ជាក់តិចមកណាណាបងប្អូនណាអញ្ចឹងនេះជាហេតុផលទី2ហេតុអីបានជាប្រធានហើយនឹងអគ្គលេខាធិការត្រូវជួបជាមួយពិគ្រោះជាមួយនឹងភាគីក្រមរដ្ឋសាសនសុខអង្គការសាជីវិតផងជាមួយនឹងភាគីខ្មែរផងជាមួយនឹងបណ្ដារដ្ឋដែលចុះហត្ថលេខាក្នុងកិច្ចពុំមានបរិផងនេះជាហេតុផលទី2ពីព្រោះគ្មានណាអាចបង្កើតរដ្ឋាភិបាលកម្ពុជាថ្មីបានទេបើគ្មានការជួមជែងពីភាគីទាំង3ហ្នឹងពីក្រមរដ្ឋសាសនសុខពីភាគីតែខ្មែរទាំង4 SNC និងពីបណ្ដារដ្ឋប៉ុន្តែមានហេតុផលទី3ហេតុអីបានជាបរិងរូស៊ីនឹងអគ្គលេខាធិការត្រូវតែធ្វើការពិគ្រោះជាមួយអ្នកទាំង3នេះទាំងក្រុមប្រឹក្សាសន្តិសុខអង្គការសហជីវិតទាំងភាគី SNC ទាំងភាគីរដ្ឋដែលចូលរួមក្នុងសន្និសីទនេះបងប្អូនណាគឺការធានាជាអន្តរជាតិបើកើតកម្ពុជាហើយហើយបើកើតជាកម្ពុជាហើយហើយបើកើតកម្ពុជាហើយបើមិនមានអ្នកថែរក្សាមានអ្នកការពារជាអន្តរជាតិទេកម្ពុជាវិលត្រឡប់ទៅរករបបអាយ៉ងយួនដដែលអាយ៉ងចិនអមេរិកកាំងបារាំងសៀមអាយ៉ងបរទេសដដែលនឹងវិលត្រឡប់ទៅរករបបនយោបាយនឹងប្រកាសដូចកាលដែរដូច្នេះហើយហេតុផលនេះហើយដែលត្រូវការមានការធានាពីក្រុមប្រឹក្សាសន្តិសុខអង្គការសហជីវិតត្រូវមានការធានាពីមណ្ឌលរដ្ឋដែលចុះហត្ថលេខាក្នុងកិច្ចពុំមានបារីនេះ
ឆ្លើយបីជូនបងអូនចយវិចិត្រប៉ុណ្ណឹងណាតែបើឆ្លើយតែមួយមិញហ្នឹងគឺឆ្លើយបានមកចំណាយតូចប៉ុន្តែនៅអត់ត្រូវទេពីព្រោះរឿងនេះវាមិនតាក់ទងទៅតែនឹងក្រុមប្រសាសន្តិសុខទេបើសួរថាហេតុអីក្រុមប្រសាសន្តិសុខក៏បានមកចំណាយតូចវាអត់ត្រូវនឹងឃ្លាទាំងមូលពីព្រោះរឿងនេះគឺការស្នើឬក៏ការដែលសាធារណប្រាំងដូនស៊ីនឹងអគ្គលេខាធិការស្នើឲ្យមានការពិគ្រោះនេះអត់ស្ូវលើសម្លេងទេអញមិញចុះណាឮទេអត់ស្ូវលើសម្លេងទេអញ្ចឹងថ្ងៃនេះប្រហែលជាបងមហាសមុទ្រហូបខ្យល់ធំហើយដាក់ speaker នេះឲ្យហេតុអ្វីគោចូលបងមិនលុបឈ្មោះអ្នកស្លាប់ចេញពីបញ្ជីឈ្មោះបោះឆ្នោតអញ្ចឹងសួរគោចូលបងបងកំយ៉ាងកូនខ្មែរសួរគោចូលបខ្ញុំស្រូនសោភីខ្ញុំពិតជាមិនដឹងទេអានឹងបច្ចេកទេសបច្ចេកទេសខ្ញុំមិនដឹងទេណាបងប្អូនឥឡូវមានសំណួរទៀតទេមានសំណួរទៀតទេបើអត់មានចម្រៀងទូចមកបាត់ពីរទៀតជូនបងប្អូនបដាបដាណាបងប្អូនណាឥឡូវបងប្អូនចាំរោអេអដៃណែសំណួរទៀតមកបងប្អូនអើយជំរាបសួរបងប្អូនអាចជូនជាសំណួរទៀតមកឥឡូវខ្ញុំមានចម្រៀងមួយបទទៀតដែលជាច្រៀងបែបជាយីធ្វើទៀងស្គរ
ជីវិតនិងជាការពិនមុនឆ្នាំ91បាប់អន្តជាតិអើយ23ដុំឡាគឺជាអាចារ្យបញ្ចប់ទុកព្រួយបាប់អន្តជាតិអើយ23ដុំឡាគឺជាអាចារ្យបញ្ចប់ទុកព្រួយម៉ែលើសង្ឃលរួមក្នុងតែមួយនឹងការពីជួយឲ្យខ្មែរអាចរីកសារតវេទិកានេះគឺជាវេទិកាសំណួរចម្លើយអញ្ចឹងបងប្អូននៅបន្តអាចសរសេរជាសំណួរមកក្នុងនេះបានដើម្បីពួកយើងបានឆ្លើយអញ្ចឹងខ្ញុំសូមមើលសំណួរថ្មីថ្មីសិនបងអូនថារោគអ្វីនៅ BBU តិចបន្តិចនោះរោគឯកសារចាំសរសេរជូនបងសុំឆាយបន្ថែមនៅក្នុងប្អប់សារចុះទាក់ទងនឹងការរោគឯកសារបងសម្បត្តិហេងរឿងជាតិជារឿងខ្មែរទាំងអស់ដូច្នេះនាំគ្នាបន្តដំណើរទៅមុខដើម្បីជាតិសាសន៍និងសាសនាចុះវិចិត្រតើស្ថាប័ន UN1 មានភារកិច្ចអ្វីខ្លះនៅកម្ពុជាហើយពលរដ្ឋខ្មែរត្រូវប្រើដោយរបៀបណា UN1 គឺជាអង្គការសហប្រជាជាតិសម្របសម្រួលនិងដឹកនាំអង្គការសហប្រជាជាតិដែលមកធ្វើការងារនៅស្រុកខ្មែរប្រមាណជា28ស្ថាប័នណា UN1 ខ្ញុំមើលសិនតើ UN1 នឹងមានដូចជាមាន website ដែលសភាតែបងភ្លេចUN1 បងប្អូន UN1 នេះគឺជាអង្គការសហប្រជាជាតិដែលបង្កើតឡើងដើម្បីសម្របសម្រួលនៅកម្ពុជាហើយពួកគេត្រូវតែបម្រើខ្មែរចឹងតួនាទីរបស់គេបំរើខ្មែរណាបំរើខ្មែរម្ចាស់សំណួរការងាររបស់គេគឺបំរើខ្មែរអញ្ចឹងបើបងប្អូនទៅរកគេបងប្អូនកាន់កិច្ចពំរៀងប៉ារីទៅបងប្អូនទៅមើលចំណុចទី6ទី7នៅក្នុងទំព័រ293ណា292អានោះ115ប៉ុន្តែចំណុចទី6ទី7ហ្នឹងគឺបងប្អូនមើលទៅនឹងគឺជាតួនាទីរបស់អង្គការសហជីវិតហើយបងប្អូនប្រើគាត់ឲ្យរបៀបណាគឺបងប្អូនប្រើគាត់ដោយដាក់សំណើស្របតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសបងប្អូនដាក់សំណើឲ្យបោះពុំសភើកិច្ចព្រមព្រៀងប៉ារីសបណ្ដោះបណ្ដាសិទ្ធិមនុស្សបណ្ដោះបណ្ដាកតិកាសញ្ញាសិទ្ធិសិទ្ធិពលរដ្ឋសិទ្ធិនយោបាយសង្គមសិទ្ធិកិច្ចបព្វធម៌ដាក់សំណើអំពីការអភិវឌ្ឍជាតិរបស់យើងនៅក្នុងភូមិឃុំរបស់យើងគេថាគេអត់មានទូទីគេអត់មានទូទីបងប្អូនចាំទ
ួលនីតិរបស់គេមកអភិវឌ្ឍខ្មែរតាមរយៈរដ្ឋាភិបាលខ្មែរតែបើយើងមិននិយាយអំពីតម្រូវការរបស់យើងទេគេចេះអភិវឌ្ឍអភិវឌ្ឍមិនដឹងអភិវឌ្ឍស្អីទេឃើញតែបាត់ទឹកបាត់ដីកាប់បាត់ព្រៃបាត់រ៉ែខ្មែររហូតអញ្ចឹងអញ្ចឹងពួកគេនេះធ្វើជាមិនដឹងមិនឮក៏ថាបានគេដឹងតែធ្វើជាមិនដឹងនោះអញ្ចឹងមានតែភារកិច្ចរបស់យើងអីយើងជាម្ចាស់ធ្លាប់យើងជាម្ចាស់ពួកគេពួកយើងត្រូវតែប្រើពួកគេប្រាក់ខែរបស់គេច្រើនច្រើនណាស់ណាបងប្អូននេះ UN1 មានតែអង់គ្លេសសំទុះផងណានេះនេះនេះ UN1 ដែលគេមានការងាររបស់គេនឹងនេះគេដាក់ United Nations Cambodia បងប្អូនណែហើយគេមានលុយគេនឹងលុយលុយរាប់រយលានដុល្លារជាប្រចាំដើម្បីជួយដល់ខ្មែរតែយើងដូចពួកយើងនេះគឺយើងមិនសូវបានដឹងណាហើយចង់យើងប្រាប់គេយ៉ាងម៉េចមើលមើលគេសរសេរអំពីរឿងនេះគេមើលនេះគេមើលនេះទី1នេះឃើញទេគេមកជួយខ្មែរទី1គឺ No Poverty គេថាឲ្យយើងនឹងគឺលែងមានភាពក្រីក្រក្នុងស្រុកទី2គេថា Zero Hunger គឺគេថាគេនឹងមកមិនឲ្យខ្មែរអត់ឃ្លានទៀតទេណាទី3គេថាគេមកគេថាមកធ្វើ Good Health and Well-being គឺគេមកដើម្បីធ្វើឲ្យខ្មែរមានសុខភាពល្អហើយនឹងមានប្រាជ្ញាឆ្លៀសវៃមានសុខភាពផ្លូវកាយនិងផ្លូវចិត្តល្អណាទី4គេថា quality education គេថាមកជួយខាងវិស័យអប់រំយើងឲ្យមានគុណភាពខ្ពស់ខ្ពស់មិនដឹងប៉ុណ្ណាទេប៉ុន្តែគឺក៏ខ្ពស់មិនមែនជាគុណភាពតែចេញបញ្ញាបត្រហៅការងារធ្វើបានណាចង់និយាយអញ្ចឹងណាទី5គេថា gender equality គេឲ្យមានភាពស្មើភាពគ្នារវាងបុរសស្ត្រីរវាងភេទអីក៏ដោយគឺឲ្យមានភាពស្មើភាពគ្នាណោះ clean the water in sanitation គេថាគេមកដើម្បីឲ្យយើងមានទឹកស្អាតផឹកណាហើយឲ្យមានទឹកស្អាតផឹកឲ្យគេឲ្យមានយើងមានអនាម័យមានបន្ទប់ទឹកមានបង្គន់អនាម័យមានច្រាសដុសធ្មេញតាមដុសធ្មេញអញ្ចឹងទៅគេថាមកជួយទៀតនេះគេថាមក affordable and clean energy គេឲ្យយើងមានអគ្គិសនីប្រើប្រាស់គ្រប់គ្រាន់ហើយតែតម្លៃសមរម្យនឹងសារភាពរបស់យើងមិនមែនហូរតែលុយបង់ភ្លើងម៉ាណែណាគេថា decent work and economic growth គេថាឲ្យយើងមានការងារមួយសមរម្យមិនមែនជាការងារថោកគេប្រហែលប្រាក់ខែមិនបានប្រាក់ឧបត្ថម្ភបានដេញយើងយកដីស្រែចម្ការយើងអស់ហើយឲ្យប្រាក់ខែយើងថោកថោករហូតដល់សងបំណុលធនាគារមិនទាន់រហូតតែប្រាក់ហូបមិនគ្រប់ទេគេថាឲ្យយើងមាន economic growth ណាគឺជាវិភពធូរធារណែគេអ្នកតន្ត្រីមិនខ្ញុំដាក់ថាអ្នកតន្ត្រីណាបងប្អូនខ្ញុំអានឲ្យបងប្អូនស្ដាប់ណា industry innovation and infrastructure គេថាមកគេមកកោថាហេដ្ឋារចនាសម្ព័ន្ធឲ្យចុកភ្លើងផ្លូវថ្នល់មន្ទីរពេទ្យសាលារៀនរបស់យើងទុកឲ្យយើងគេណាគេអ្នកថាគេអ្នកមកតណែគេថាទៀតគេថា reduct inequality គេថាកាត់បន្ថយអភិបមិនស្មើភាពគ្នាមន្ត្រីពលរដ្ឋមន្ត្រីអ្នកមានអ្នកក្រអ្នកក្រអ្នកមានអីអាណាឲ្យគ្នាទាំងគ្នាអត់ទេឲ្យមហោគ្នាមកឲ្យគៀកគ្នាមកណា sustainable អីគេនេះទៅវា cities and a community គឺនិរន្តរភាពនៃទីក្រុងមិនមែនទីក្រុងតាមធ្វើផ្ទះយូរយូរលិចបាត់ចូលដីបាត់ទៅក៏យូរយូរនោះស្អុះស្អាប់នឹងឆេះតិចតិចអស់ទៅណាមិនមែនទេគេឲ្យទីក្រុងយើងជាទីក្រុងដែលមាននិរន្តរភាពគេឲ្យសហគមន៍របស់យើងជាសហគមន៍ដែលមាននិរន្តរភាពយើងក៏តាមប្រទេសយូរយូរគាត់ព្រមគាត់គិតគាត់ប្រសាអស់លីងងាប់បន្តោយអាចអញ្ចឹងដេញពូលអត់ចេញពីភូមិឃុំអស់ហើយមានអី sustainable ទៀតមានអីនិរន្តរភាពសហគមន៍ទៀតណាដល់ពីគេថាមកទៀតគេថា respect responsible consumption and production នេះគេថាឲ្យមានទីផ្សារទំនិញហ្នឹងណាវាសមរម្យកុំលេងអាមិនទាន់ដាំតម្លៃត្រសក់2000រៀលមួយគីឡូពេលដែលចេញផ្កា1500ដល់ពេលចេញក្តឹប700ដល់ពេលថាចិត្តដល់បេះផ្លែ200 500 300ណាអត់ទេគេថាឲ្យអត់អញ្ចឹងទេណាជួយឲ្យមានការអត្រានៃការប្រើប្រាស់ហើយនឹងការផលិតហ្នឹងគឺវា respond នឹងគ្នាវាឆ្លុះគ្នាកុំឲ្យលេងអាទីផ្សារពួកអានអ្នកយកចំទីផ្សារនោះគោ
អាពេលទៅវាចង់ឲ្យឡើងស្អីស្បៃក៏កប់មេឃនៅពេលឯងអត់មានគូលក់វាយកទៅគូអុកញ៉ាគូអ្នកមានដូចគ្នាលក់ដល់ទៅពេលឯងចំបានច្រើនវាថាគូនឹងអត់មានទីផ្សារវិញទៅអញ្ចឹងទៅណានេះ13គេឯងទៀត climate action នេះគេឲ្យយើងរក្សា preacher គេឲ្យរក្សាពួករបបធម្មជាតិកុំឲ្យយើងកោះកកាយធនធានធម្មជាតិពួករបបធម្មជាតិសត្វព្រៃដើមណែគេថាឯទៀត life គេស្វីនេះ below water នេះគេឲ្យរក្សាសត្វទឹកផងកុំឲ្យចេះតែបំផ្លាញកាក់ជាតិពុលឲ្យពេញសម្បត្តិពេញទលីយូយូទៅនោះបងសាច់បងអីអាលៀអាលុតអស់ហើយត្រីពូជត្រីណាអាលៀអាលុតអស់ហើយគេឲ្យយើងរក្សាណែគេថាឯទៀតនេះ15 life on land នេះជីវិតនៅលើផែនដីនេះទាំងរុក្ខជាតិទាំងសត្វទាំងអីហ្នឹងគឺត្រូវការពារមិនមែនចេះតែមកបំផ្លាញអាចិតផុតពូជទៅហើយនឹងយកទៅបំផ្លាញទៀតទេណាគេថាស្អីទៀតគេមកនេះគេមក peace justice and strong is in institution គឺស្ថាប័នមួយដែលមានសន្តិភាពឥឡូវពួកយើងធ្វើអងអីហ្នឹងនេះអាទី15ហ្នឹងពួកខ្ញុំប្រឹងនៅតែមានទេណាប្រឹងណានេះអត់មានពេលសម្រាប់នេះព្រោះចង់ឲ្យខ្មែរហ្នឹងវាមានសន្តិភាពខ្មែរមានយុត្តិធម៌ឲ្យខ្មែរហ្នឹងជាអង្គការរដ្ឋតែរឹងមាំមិនមែនជាស្ថាប័នអាយ៉ងមិនមែនជាស្ថាប័នអាយ៉ងមិនមែនជាឆ្កែបំរើបរទេសណាទាំងអស់គឺស្ថាប័នរដ្ឋាភិបាលរបស់យើងស្ថាប័នគណៈរដ្ឋបាលនិងតុលាការរបស់យើងស្ថាប័នគោជោបងអង្គព្រះមហាក្សត្រនិងក្រមរដ្ឋាភិបាលក្រមរដ្ឋាចៅក្រមអីនឹងជារបស់ខ្មែរណាអ្នកមួយទៀត17 partnership for the goals គឺឲ្យសហការគ្នាពលរដ្ឋសហការមួយមន្ត្រីសហការជាមួយមេដឹកនាំពលរដ្ឋមន្ត្រីក្រុមហ៊ុនឯកជនអង្គការសង្គមស៊ីវិលអង្គការជាតិអន្តរជាតិអ្នកណាតំបន់អន្តរជាតិនឹងត្រូវសហការគ្នាចឹងការងាររបស់ពួកគេនឹងមកធ្វើអញ្ចឹងណាមិនចាស់សនុអើយខ្ញុំឆ្លើយញាប់ពេកអញ្ចឹងពិបាកស្រាប់ទេហើយបងប្អូនអាចទៅថាពួកគេនឹងមកពីណាណាគេមានអីស្អីគេមើលជប់ខ្ញុំរੂអសាបានរបស់គេ our work UN in Cambodia គេហៅយើងហៅ UN agency Cambodia មានប្រមាណទាំងអស់28អសាបានបងប្អូនណាខ្ញុំសុំមើលសិននេះគេមាន UNESCO UNICEF វាអីចឹងទៅណាតែខ្ញុំរੂមើលសិនពលរដ្ឋវាមានគ្នាខ្លះវាសរសេរឲ្យយើងខ្ញុំរកឃើញលោកមុនខ្ញុំ print screen ទុកម្ដងដែរតែឥឡូវនោះវាមិននឹកវាមិនឃើញ UN NGT in Cambodia អូនេះខ្ញុំបងប្អូននេះខ្ញុំអានឲ្យស្ដាប់ទៅចុះនេះ United NGT in Cambodia មើលខ្ញុំ share មួយឲ្យណានេះមើលឲ្យបងប្អូនលើពុកលោកឃើញមើលខ្ញុំ share ទៅណាខ្ញុំ share ទៅណាអ៊ីមកទូរស័ព្ទខ្ញុំទៅខ្មែរអស់ទៅបាក់ដឹងនេះនេះនេះដល់ម៉ាំងបាត់ទៅមួយណាអីទូលហោនេះហ្វាវបងប្អូនហ្វាវនេះហ្វាវនេះអានឹងខាងកសកម្មនេះអង្គការសហជីវិតពោះវាហ្វាវហ្វាវនេះ the food and agricultural organization organization នេះគឺជាអង្គការសហជីវិតទទួលបន្ទុកខាងកសកម្មតមានអីទៀតនេះ IEA នឹង the international autonomic energy agency វ៉ានេះសាបានធ្វើចាក់ទងទៅនឹងបច្ចេកវិទ្យា technology បងបំលែងបច្ចេកវិទ្យានឹងឲ្យមានធម្មពលណាដល់មានไอฟาดណាអានឹងក៏ធ្វើទៅខ្មែរអស់40ឆ្នាំទៅហើយគេនិយាយរឿងតាក់ទងទៅនឹងការគ្រប់គ្រងអាហារកុំឲ្យមានអាហារមានគីមីអាហារមានគីមីអីហ្នឹងគឺមកនឹងឯងណាដល់ទីគេទៀតនេះ ILO ដែរ International Labour Organization នេះទទួលខុសត្រូវខាងការពារសិទ្ធិកម្មករពលករនៅស្រុកខ្មែរទៅនៅស្រុកគេជាដើម IMF ពួកនេះគឺជាអង្គការតែមានសមាជិក189នោះគឺជាអង្គការហិរញ្ញវត្ថុដែលយក World Bank យកអីជន់ស្រុកខ្មែរណានេះ IMF ណាមានអាណាទៀតមាន IOM នេះ IOM នេះគឺគេធ្វើទៅលើជនភៀសខ្លួនរបស់បងប្អូនពលករចំណាក់ស្រុកអីនេះការពារសិទ្ធិជនភៀសខ្លួនពលករចំណាក់ស្រុកនេះទៀត ITC ទីគេជានេះគឺជាអង្គការសហជីពទទួលបន្ទុក
ខាងអភិវឌ្ឍប្រទេសខ្មែរណាដោយប្រើ ICC ហ្នឹងគឺសំដៅទៅលើធ្វើយ៉ាងម៉េចឲ្យមាន trade ឲ្យមានពាណិជ្ជកម្មទំនាក់ទំនងពាណិជ្ជកម្មតំបន់អន្តរជាតិជាដើមណាអមួយទៀត OACHR អរំស្នងការទទួលបន្ទុកសន្តិភាពអង្គការសហជាតិនៅណានៅនេះទេបងប្អូនអើយណានាគេរមឃើញសួរណាមានណាទៀតនេះមាន UNEP ណា UNEP នេះគឺអង្គការសហជាតិទទួលបន្ទុកខាងបរិស្ថានហើយនឹងមានអង្គការសហជាតិច្រើនទៀតបងប្អូនណាដែល UN Habitat នេះគឺដើរធ្វើផ្ទះដើរធ្វើជំរកឲ្យខ្មែរណាដែលបាត់បង់ជំរកអត់មានផ្ទះនៅអត់មានដងទឹកអត់មានអីគេមកជួយយើងណា UN Women អូជួយទៅលើសិទ្ធិស្រីនិងស្ត្រីណាដែលបាត់បង់សិទ្ធិភាពនឹងគេមកជួយយើងណែនណាទៀត UN AIDS នេះជួយទៅលើមេរោគ AIDS ជំងឺកាមរោគដែលខ្មែរឆ្លងកាត់92 97 98 2000នឹងនិយាយពីមេរោគ AIDS នឹងឥឡូវនឹងកំពុងតែកើនឡើងចំនួននឹងទ្វេដងឥឡូវនេះអាចស័ព្ទទៅថាមេរោគ AIDS នឹងច្រើនទៅទៀតហើយហើយមានអីគេ UNCDF នេះគឺគេទទួលខុសត្រូវរឿងតាក់ទងទៅនឹងកសាងហេដ្ឋារចនាសម្ព័ន្ធសាធារណៈហើយនឹងធ្វើជាមួយនឹងឯកជនដូចជាការកសាងពលានយន្តហោះការកសាងផ្លូវដែកក៏អីជាដើមណាបងប្អូនអានឹងគេធ្វើរឿងចឹងហើយមាន UNCTAD ជាអង្គការសហប្រជាជាតិទទួលខុសត្រូវខាងរៀបចំឲ្យមានគេថាស្ថិរភាពខាងហិរញ្ញវត្ថុសេដ្ឋកិច្ចនឹងការវិនិយោគណាបច្ចេកវិទ្យាដើម្បីជួយដល់កម្ពុជាអភិវឌ្ឍខ្មែរឲ្យណានៃ UNDP អូបងមួយនេះវិញមានសមាជិក170ប្រទេសហើយណាបងប្អូនហើយមកចង់អភិវឌ្ឍខ្មែរណាគឺមកកាត់បន្ថយភាពក្រីក្រមកដោះស្រាយបញ្ហាដីធ្លីមកដោះស្រាយបញ្ហាព្រៃឈើរ៉ែគឺមកជួយជ្រោមជ្រែងខ្មែរនៅអស់ប្រទេសទំហឹងអយុណេស្កូវិញជួយរឿងការដាក់បេតិកភណ្ឌជាតិរឿងអប់រំបណ្ដុះបណ្ដាលវិជ្ជាជីវៈរឿងស្អីស្អីនឹងរឿងអ្នកសិទ្ធិព័ត៌មានសិទ្ធិអីនឹងខាងការអប់រំនោះគឺយូណេស្កូនេះហើយបងប្អូនអយុ UNFPA វាជួយទៅលើយុវជននេះបងប្អូនយុវជនណាដែលមានបញ្ហាផ្លូវកាយផ្លូវចិត្តអីដែលមានរឿងចាក់ទិនទៅនឹងស្ត្រីដែលមានផ្ទៃពោះមានគွာឬធ្វើការងារនៅរោងចក្រត្រូវបានគេរំលោភត្រូវបានគេបំបិតសិទ្ធិសេរីភាពមិនឲ្យគាត់មានគွာឬក៏មិនឲ្យគាត់មានទម្ងន់មានអីអីហ្នឹងគឺមកអញ្ចឹងអូ UNHCR នេះគឺទទួលខុសត្រូវរឿងជនភៀសខ្លួនបងប្អូនដែលខ្មែរយើងដែលរត់ទៅនៅស្រុកទី2ស្រុកទី3គឺនៃ UNHCR ណែហើយបន្តពី UNICEF អូនេះជួយទៅលើកុមារនិងស្ត្រីដែរគឺជួយជាប្រទេសលើកុមារហើយនឹងស្ត្រីដែលមានផ្ទៃពោះឬក៏ស្ត្រីដែលកំពុងតែបំបៅដោះកូនកាលនឹងគឺយូនីសេហ្វល្បីអារឿងនេះគេបតាំងទីនឹងអាអូនក្នុងអង្គរឹងចង់បើហើយម៉ែមានដែរលឿនសូចឹងនេះគឺវាណាដល់ទឹកអត់ដំបូងមែនទេណាណាទៀតហើយនៅ UN IDO នេះគឺជាអង្គការសហជាតិទទួលបន្ទុកទទួលខុសត្រូវរឿងកសាង industrial គឺឧស្សាហកម្មពលរងផលិតអីអីកែច្នៃឧស្សាហកម្មកសិផលទៅយកឧស្សាហផលអីមកហ្នឹងអត់មាន UNODC ម្ដងអូ UNODC នេះគឺគេការងារគេទទួលខុសត្រូវចាត់តឹងទៅនឹងរឿងឆ្នាំទៅបងប្អូនរឿងឆ្នាំពេទ្យរឿងឆ្នាំនានារឿងអុកកម្មឆ្នាំញៀនរឿងអុកកម្មផ្សេងផ្សេងដែលចាត់តឹងនឹងឆ្នាំហ្នឹងគឺពួកគេនឹងឯងដោះស្រាយ UNV ហ្នឹងគឺអង្គការសហជាតិទទួលបន្ទុកខាងប្រមូលដែលគេថាអ្នកស្ម័គ្រចិត្តមកពីពិភពលោក193ប្រទេសលើពិភពលោកហ្នឹងចង់មកស្ម័គ្រចិត្តនៅស្រុកខ្មែរគឺឆ្លងកាត់មក UNV នេះណាបងប្អូន UNV ហើយមាន UN WFP the World Food Program នេះវិញរឿងខ្មែរណាដាច់ស្បៀងអត់ស្បៀងអីហ្នឹងធ្វើជាមួយកាកបាទក្រហមអន្តរជាតិនឹង World Food Program នេះហើយអូច្រើនមែន WHO ទៀតបងប្អូនគឺអង្គការសុខភាពពិភពលោកបើកាលណាខ្មែរមានបញ្ហាសុខភាពដូចជារឿង COVID រឿងអីចឹងទៅអង្គការសុខភាពពិភពលោកនេះគេជួយជ្រោមជ្រែងរកលុយរកកាក់ដើម្បីមកជួយការពារសុខភាពពលរដ្ឋខ្មែរមាន World Bank ខ្លួនឯងត្រូវទទួលខុសត្រូវក្នុងការគៀងគររាល់ហេរញ្ញវត្ថុឬក៏រាល់ក្រុមហ៊ុនអង្គសរងក្រុមហ៊ុនធានារ៉ាប់រងមកជួយមកស្រីមកដីខ្មែរមកជួយខ្មែររឿង investment ខាងអីវិនិយោគ
វិនិយោគតាក់ទងទៅនឹងរូបធ្វើប្រចាំវិញធ្វើស្អីអាគារខួសខួសកប់ពេកអញ្ចឹងណាគឺ World Bank នឹងគឺមកឲ្យជួយ United Nation in Cambodia នេះគឺជាអ្នកសម្របសម្រួលផ្ទាល់ហ្នឹងឯងនេះមួយទៀតណាចុងក្រោយណាគឺអ្នកសម្របសម្រួល UN1 ហើយបើសួរថាពួកគេធ្វើអីធ្វើអីទៀតបងប្អូនណាប៉ុណ្ណឹងសិនណាណាឈរញាប់មិនឲ្យញាប់មិនកើតបើ28 30ភាសាបានឲ្យអានទាំងអស់មិនកើតប៉ុន្តែបានប្រាប់ហើយណាបងប្អូនបងប្អូនអាចឆ្ងល់ដែរព្រោះស្រូនដឹងរឿងច្រើនម៉េះបងប្អូនព្រោះស្រូនដឹងរឿងច្រើនអាក្នុងប្រទេសក៏ដឹងអាក៏តំបន់ក៏ដឹងអស់ដែរគេក៏ដឹងរៀនឲ្យញឹកណារៀនមិនដេកចាញ់ទេរៀនរៀនណាខ្ញុំប្រាប់រឿងខ្លះដែលខ្ញុំរៀនខ្ញុំធ្វើជាមេគេក្នុងស្ថាប័នតែខ្ញុំអត់ដែរអង្គុយនៅ office ទេការរិយាល័យទេមួយអាទិត្យខ្ញុំអង្គុយការឡាយត្រឹមតែមួយថ្ងៃច័ន្ទហើយនឹងប្រជុំថ្ងៃសប្តាហ៍គាពុទ្ធពហោះគឺខ្ញុំដើរតាមសហគមន៍រហូតហើយដល់ពេលដែលខ្ញុំដើរតាមសហគមន៍តែកងឡានខ្ញុំគេខ្ពស់សម្អាតតែកងឡានរបស់ខ្ញុំហ្នឹងគឺគេក៏ជាតួគេថា sport hot sport ពាណិជ្ជកម្មគេស្អាតមែនពេលដែលទៅណាម្ដងហ្នឹងគេគ្រប់តែកូនចៅខ្ញុំនឹងឯងមកខ្ញុំនេះគ្មានណាណាគេគ្រប់ទេមកពីមុខខ្ញុំអញ្ចឹងវាខ្ញុំអញ្ចឹងខ្ញុំស្លៀកពាក់អញ្ចឹងណាគោរពព្រោះមនុស្សភាគច្រើនគេគោរពតែការស្លៀកពាក់ស្អាតបាតទេវាខ្ញុំវាអត់មានស្អាតបាតគេទេអញ្ចឹងធ្វើឲ្យខ្ញុំហ្នឹងគឺនៅក្បែរជាមួយអ្នកភូមិហ្នឹងស្រួលនៅបងប្អូនទៅផ្ទះភូមិណាភូមិណាគេគាត់ទៅចូលទៅភ្លុកទៅគេមិនសូវរីអៀខ្លួនទេគេអង្គុយនិយាយជាមួយយើងសាមញ្ញតែកូនចៅខ្ញុំសម្អាតណាពីរនាក់កូនចៅខ្ញុំពីរនាក់ម្នាក់តកងឡានម្នាក់ជួយលួយការពេលទៅចូលតាមភូមិម្ដងហើយមិនមែនថាទៅចុះតាមភូមិមានសុភាពេលទៅជួបមួយអាញាធ្វើមានសម្បត្តិគេអីចឹងពេលច្រើនគេគ្រប់តែកូនចៅបងទៅគេនិយាយចឹងតែដល់ពេលគេចាប់តាមរហូតកំណត់គេមកសួរហើយដល់ពេលហើយគេណែនាំថាខ្ញុំជាមេអញ្ចឹងបានគេចាប់តាមញាក់ដល់គេទូទៅអញ្ចឹងប៉ុន្តែមកពីកាយវិការរបស់ខ្ញុំវាចារបស់ខ្ញុំរូបកាយរបស់ខ្ញុំវាទៅអញ្ចឹងបានស្រួលទៅនិយាយជាមួយគេសុភាចង់និយាយទៅអង្គុយក្បែរអ្នកភូមិអ្នកទុកមេរោគអេតអ្នកប្រើគ្រឿងញៀននៅក្នុងមន្ទីរឃុំឃាំងខ្ញុំដើរចូលណាក៏ដូចជាចុះសណោមស្រួលណាតែដែរឬសូចុះចំណោមនឹងនេះចុះសម្រងគេណាហើយដល់ពេលចឹងខ្ញុំរៀនពីស្ត្រីយាកុមារហើយទៅតាមបឹងទលាសាបចូលទៅសមុទ្រចូលក្នុងព្រៃសហគមន៍ចូលដល់ណាក៏ដល់ខ្ញុំចូលទៅកន្លែងណាក៏ស្រួលដែរវាអត់ស្ូវមានគេសង្ស័យទៅផងដូចជាខ្ញុំរៀនបានច្រើនពីព្រោះតែភាពដ៏សាមញ្ញរបស់ខ្ញុំហើយចុះមិនក៏ខ្ញុំដាក់ភាពសាមញ្ញនឹងបានថាបងប្អូនកុំធ្វើដូចស្រូនខ្ញុំក៏ប្រាប់ថាខ្ញុំរៀនទើបអាចយកមកនិយាយបានហើយពេលដែលខ្ញុំធ្វើការងារនៅ UN នៅ New York ក្តីនៅបាងកកប្រទេសថៃក្តីគឺខ្ញុំអង្គុយនិយាយជាមួយគេស្ដាប់តែគំនិតខ្ញុំទេព្រោះទៅពេលអញ្ចឹងទៅយើងទៅជែកបានច្រើនទៅអារបស់ទាំងប្រមាណដែលបងប្អូនខ្ញុំអានឲ្យមិញហ្នឹងគឺរបស់ហ្នឹងខ្ញុំរៀនបានយ៉ាងស្រួលខ្ញុំចូលជាមួយសាស្ត្របានណាក៏អាចនិយាយជាមួយគេបានដែរដល់ពេលអញ្ចឹងយើងចូលជាមួយស្រួលហើយដល់ពេលឥឡូវដកមកធ្វើកិច្ចព្រមព្រៀងប៉ារីសមកធ្វើការងាររឿងជាតិមេតភូមិអារឿងអញ្ចឹងអញ្ចឹងវាហាងកាលខ្ញុំធ្វើ5 10ឆ្នាំមុនហ្នឹងខ្ញុំធ្វើពី10ឆ្នាំមុន10ឆ្នាំមុនហ្នឹងដូច្នេះគាត់ថាស្រាវវិញបាក់អីស្រាវនោះប៉ុណ្្នឹងទេណាកែលោកបងប្អូនចម្លៃថាម៉េចក៏ដឹងរឿងច្រើនថារៀនយីអត់ជឿថារៀនទៀតលពូផុសសិផាន់ស្មានលពូចេះអីចេះចិញ្ចឹមមាន់ចេះបដោះមាន់ហ្នឹងអត់រៀនទេអាបងប្អូនអានបណ្ណាមកសើចជាទឹកចំបោះវាទឹកសបោអីបានហើយយើងអស់មកនឹងនៅអូសំនួរទៀតសុភាសំជើញតន់ក្រន់តែចង់បញ្ជាក់ទៅលោកពូសារាកងគូថាសួរបាត់មកបណ្ណាវិញសួរសំនួរមែនឬក៏យ៉ាងម៉េច
អឺពពោះចំនួនហ្នឹងឃើញដឹងហើយនិយាយសុំតបបាត់រូបទេអត់ទៅឃើញទេឃើញប៉ុន្តែទៅពេលសំរួលភាគច្រើនជាសំរួលតែដឹងហើយអូអានេះជាសំរួលចង់បន្តសំរួលអញបន្តໄວពីយើងនេះគឺក៏សួរឆ្ងល់មែនទេលោកពូខេងសុខនតើទៅនឹងហេតុអីចាំបាច់មានការធានាជាអន្តរជាតិនៅក្នុងភាគទី4មាត្រា18ទំព័រ186អញ្ចឹងចំណាយរបស់ខ្ញុំថាដោយសារតែរបបនិងព្រឹត្តិការណ៍ដែលបានកើតឡើងនៅអតីតកាលហើយធានាបញ្ចប់និងធានាមិនឲ្យមានការវិលត្រឡប់មកវិញនៅរបបនិងព្រឹត្តិការណ៍ដែលបានកើតឡើងនៅអតីតកាលហ្នឹងគឺជាចំណុចទី1ចំណុចទី2គឺការធានាគោរពគ្រប់សពបែបយ៉ាងដល់បូរណភាពដល់អធិបតេយ្យភាពដល់ឯករាជ្យដល់ឯកភាពនិងអព្យាក្រឹតភាពរបស់ខ្មែរចាអញ្ចឹងខ្ញុំមាន2ចម្លើយប៉ុណ្ណឹងទៅសំណួររបស់លោកពូខេងសុខនអឺតាកតងជាមួយនឹងបងម៉ាយ៉ងខ្ញុំមានសំណួរមួយស្រដៀងនឹងដែរខ្ញុំមានបញ្ហាហើយទៅរកអង្គការក្រៅរដ្ឋាភិបាលដែលមានឈ្មោះល្បីល្បាញមួយសូមការប្រឹក្សានឹងឲ្យគាត់ជួយប៉ុន្តែគាត់ថានេះជារឿងឯកជនមិនមែនជាបញ្ហារួមរបស់ប្រជាជនច្រើនគ្រួសារឡើយតែចម្លើយបែបនេះត្រឹមត្រូវនឹងទួលនីតិរបស់អង្គការនោះដែរទេគាត់ដឹងពួកនៅពេលណាដែលអត់ដឹងថាអង្គការណាអង្គការអីផងហើយបញ្ហាអត់ដឹងបញ្ហាអីផងដល់ពេលអញ្ចឹងអត់ដឹងបងបងមកនិយាយថាអង្គការមួយណាអង្គការមួយនិយាយនឹងនិយាយរឿងអីអញ្ចឹងណាឲ្យសុំប្រឹក្សានឹងប្រឹក្សារឿងអីឲ្យសួរថាតើគេឆ្លើយតើខុសខ្ញុំមិនដឹងអាសំណួរអញ្ចឹងអត់ដឹងទេណាចម្លើយអត់ដឹងទេលោកពូសូសឺនសុំហៅលោកពូឲ្យទំព័រ47ចំណុចទី7នៅទីបញ្ចប់នៃសម័យប្រជុំលើកទី1សន្និសីទបានជឿនលឿនទៅរកសំទោសជឿនលឿនទៅមកក្នុងការរៀបចំនៅចំនួនសិង្ហសេជាច្រើននឹងចាំបាច់ដើម្បីឈានទៅដល់ដំណោះស្រាយរួមមួយនៃជម្លោះកម្ពុជាក៏ប៉ុន្តែសន្និសីទក៏បានកត់សម្គាល់ថាពុំមានលទ្ធភាពឈានទៅរកដំណោះស្រាយរួមនោះទេតើហេតុអីបានជាមានការបញ្ចប់សម័យប្រជុំលើកទី1មានន័យថាផ្អាកដល់ស្អត្រូវបញ្ចប់ចម្លើយមានច្រើនប៉ុន្តែខ្ញុំសូមជូនតែ3បានហើយទី1មកពីភាគីខ្មែរទាំង4នឹងអត់តាន់ត្រូវគ្នាឡើយទេកាលសំសិទ្ធិលើកទី1នឹងគឺភាគីខ្មែរទាំង4ជាភាគីចំនួនអញ្ចឹងអត់តាន់កើតអេសសិនស៊ីណាអេសសិនស៊ីកើតឆ្នាំ91ចុងឆ្នាំ90ហើយចូលឆ្នាំ91បានហៅប្រធានអេសសិនស៊ីឃើញនឹងតែមួយទំព័រ181ទៅអេសសិនស៊ីត្រូវបានបង្កើតឡើងនៅថ្ងៃទីនៅថ្ងៃទី20មកបងទំព័រ181អេសសិនស៊ីបង្កើតឡើងនៅថ្ងៃទី10ខែកញ្ញាឆ្នាំ1990ណាហើយប្រកាសប្រធាន SNC 17កក្កដាឆ្នាំ91អញ្ចឹងកក្កដា91ចុះកិច្ចព្រមព្រៀងប៉ារីហើយចុះកិច្ចព្រមព្រៀងប៉ារី23តុលា91អញ្ចឹង SNC ទើបរឹសបានប្រធាននេះហ្នឹងហើយណាអញ្ចឹងសំសិលលើកទី1មកវិភាគគីខ្មែរត្រូវគ្នាទី2ភាគីបរទេសដែលនៅជាប់ខាងខ្មែរជាពិសេសយួនហើយនឹងចិនអត់ត្រូវគ្នាទេយួនចិនហើយនឹងសៀមអត់ត្រូវគ្នាទេពួកគេគិតតែប្រកែកនឹងខ្លួនថាពួកគេអត់មានមូលដ្ឋានយោធាស្រុកខ្មែរពួកគេអត់បានបញ្ជូនកងទ័ពស្រុកខ្មែរពួកគេអត់បានលុកដៃផ្ទៃក្នុងសញ្ញាបាយស្រុកខ្មែរទេជាពិសេសអាកន្លែងឧបសម្ព័ន្ធទី2មេត្រា6មេត្រា7ដែលសរសេរថា
ឲ្យដកកងទ័ពយួនចេញពីកម្ពុជានោះយួនអត់ព្រមទេយួនថាអញអត់មានកងទ័ពស្រុកខ្មែរទេគាត់ថាអញអញដកចេញចឹងទី85 81 89ខែមេសា81អញដកអស់ហើយនៅដល់ឆ្នាំ91ហើយនៅអញដកទៀតអញមិនព្រមឃើញទេអញ្ចឹងគឺកតាមកពីយួនឈឺក្បាលប៉ាត់ប៉ង់ស៊ីម៉ង់ណាគឺអត់ព្រមចូលប្រជុំឬក៏ប្រជុំហើយចេញប្រជុំហើយចេញមិនអាចទៅគាត់ជន់បាទផ្ទុំប្រជុំព្រៀមគឺគេស្រែកស្រីឲ្យយួនដកកងទ័ពចេញពីកម្ពុជារហូតអញ្ចឹងអាហ្នឹងហេតុផលទី2ហេតុផលទី3បងប្អូនការសរសេរអត្ថបទកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះវេរូកុងសង់ស៊ីសរវាងភាគីខ្មែរភាគីអន្តរជាតិបរទេសនានារួមជាមួយនឹងយន្តការជំនាញអន្តរជាតិដែលខ្ញុំបានឆ្លើយនៅខាងដើមម៉ោងបន្តិចមិនដើមម៉ោងប្រហែលជាកន្លងកន្លះម៉ោងមុនដែលមានបងប្អូនឬបងចយវិចិត្រសួរថាហេតុអ្វីថាសហប្រធានហើយនឹងអគ្គលេខាធិការអង្គការសហប្រជាជាតិត្រូវពិគ្រោះជាមួយនឹងសមាជិកអចិន្ត្រៃយ៍នៃក្រុមប្រឹក្សាអាសន្នទេសុខអង្គការសហប្រជាជាតិត្រូវពិគ្រោះជាមួយនឹងភាគីខ្មែរទាំងអស់គឺ SNC ហើយនឹងត្រូវពិភាក្សាជាមួយនឹងបណ្ដារដ្ឋដែលបានចូលរួមសន្និសីទស្រាប់អានឹងទៅគឺមានហេតុផល3ក្នុងនោះអាហេតុផល3ក្នុងនោះវាចាក់ទៅនឹងរឿងអានឹងដែរវារឿងទៅថាភាគីទាំងអស់នេះវាមានចំនួននឹងគ្នាមិនអាចដោះស្រាយក្នុងរយៈពេលខ្លីបានទេអញ្ចឹងហើយចេញពីឆ្នាំ90សំទោសឆ្នាំ1989ក្រោយផ្អាកសន្និសីទលើកទី1រហូតមកដល់ថ្ងៃទី16ខែតុលាឆ្នាំ91 16តុលាទៅមើលទំព័រ182នៅដើមទំព័រនឹងឃើញហើយថាក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិធ្វើការសម្រេចចិត្តនៅថ្ងៃ16ខែតុលាឆ្នាំ1991នេះមុននឹងឲ្យបណ្ដារដ្ឋហត្ថលេខីចុះកិច្ចព្រមព្រៀងប៉ារីសគឺតម្រូវឲ្យបណ្ដារដ្ឋហត្ថលេខីទាំងអស់ព្រមព្រៀងណាអញ្ចឹងហេតុផល3នោះក៏ប៉ុណ្្នឹងចាស់សូមជួយសភាពួកយើងក៏អស់ម៉ោងហើយក៏បញ្ចប់ត្រឹមប៉ុណ្្នេះថ្ងៃនេះអញ្ចឹងសម្រាប់បងប្អូនដែលចង់ចូលរួមក្នុងកម្មវិធីផ្នែកក្រមថ្ងៃស្អែកពួកយើងជួបគ្នានៅវត្តសាមគ្គីរៀងស្័យវត្តហ្នឹងគឺស្ថិតនៅក្រោយផ្សារទំនើបស្ទឹងមានជ័យពួកយើងទៅដល់ទីនោះហើយ live តរទៅពេលព្រឹកតែម្ដងអញ្ចឹងបងប្អូនណាដែលទៅជួយទៅផ្ទាល់នៅទីហ្នឹងតែម្ដងកម្មវិធីធ្វើមួយព្រឹកគឺម៉ោង8រហូតដល់ម៉ោង11កន្លះហើយនឹងបងប្អូនណាដែលចង់ជួយមកចូលរួមដោយមានជាបានន័យថាมันមានវត្តមានផ្ទាល់ប៉ុន្តែមកចូលរួមជាបច្ច័យ4ចូលជាបច្ច័យ4អាចចូលរួមបានដោយការចូលរួមជាបច្ច័យ4គឺបងប្អូនអាចផ្ញើមកផ្ទាល់នៅកងធនាគារខ្ញុំសូមដាក់ជូនដើម្បីឲ្យបងប្អូនបានតាក់ទងមកផ្ទាល់ខ្លួនឯងដែលកងធនាគារនេះគឺមានបងលីម៉ងនិងបងរីតាពីរនាក់ជាអ្នកគ្រប់គ្រងចានេះគឺលេខ02ដើមលេខ8 818 354ចានេះជាលេខទូរស័ព្ទដែលបងប្អូនអាចទាក់ទងបានបើនៅថាពេលដែលបងប្អូន scan មកហ្នឹងជួយសេណូតបញ្ជាក់ថាជួយឧទាហរណ៍ថាជួយវត្តខ្មែរក្រមនៅភ្នំពេញនេះក៏ជួយពួកខ្មែរក្រមឬក៏ជួយជនភៀសខ្លួនបងប្អូនពីប្រទេសផ្សេងគឺដូចគ្នាដែរទាក់ទងតាមលេខហ្នឹងពួកខ្ញុំមានប៉ុណ្ណឹងបងប្អូនជួបគ្នាសម្រាប់អ្នកដែលជួយមកវត្តសាមគ្គីរៀងស្អីវត្តខ្មែរក្រមនៅក្រុងភ្នំពេញទាំងស្អែកសូមក្រោយផ្ញើបង្គំលាសូមជម្រាបលា